ខ្ញុំគណៈអាត្មាសូមនមស្ការចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីពើដែលមានសម្រាប់រាត្រីថ្ងៃទី13ខែកុម្ភៈឆ្នាំ2019ពីសហរដ្ឋអាមេរិកខ្ញុំកណ្ណាអាត្មាភាពសូមនមស្ការចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពស្ការៈមួយលើសូមនមស្ការចំពោះព្រះមហាថេរទាំងពីរព្រះអង្គដែលចូលរួមក្នុងកម្មវិធីផ្សាយបន្តផ្ទាល់តាមអន្តរបណ្ដាញជូនញាតិញោមស្ដាប់អំពីបញ្ហាឬក៏អំពីធាតពិតនៃការបែកបាក់ផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជាដែលលោកគ្រូហោសុខុនមានសេចក្តីក្លាហានហ៊ានទន្លាយការពិតនេះជូនញាតិញោមជនរួមជាតិឲ្យបានទទួលព័ត៌មានពិតអំពីភាពរង្គោះរង្គើចេញពីផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាបដិប្រគុណទាំងពីរព្រះអង្គដែលមានប្រវត្តិមានចូលរួមក្នុងការផ្សាយបន្តផ្ទាល់ជាមួយនឹងខ្ញុំគណៈអាត្មាភាពសម្រាប់រាត្រីនេះគឺមានបដិប្រគុណសង្កបាលោកខឹមមុនណានិមន្តផ្សាយចេញពីប្រទេសបារាំងបដិប្រគុណធម្មមនីជាពុទ្ធីក៏ព្រះអង្គនិមន្តផ្សាយចេញពីប្រទេសបារាំងដែរខ្ញុំគណៈសូមនមស្ការបដិប្រគុណទាំងពីរព្រះអង្គដោយសេចក្តីគោរពហើយនឹងសូមចម្រើនពរញាតិញោមជនរួមជាតិដែលតាមដានយកចិត្តទុកដាក់ស្ដាប់យ៉ាងអន្តិសាចំពោះបញ្ហានៃការបែកបាក់ផ្ទៃក្នុងនេះតើបែកបាក់ដល់កម្រិតណាតើរូបភាពនៃការបែកបាក់នៅក្នុងគណៈបកប្រជាជនកម្ពុជានេះមានសម្រាប់ក្នុងរជ្ជកាលសម្ដេចអគ្គមហាសេនាបតីដែលជួស៊ីជូហ៊ុនសែនឬក៏មានក្នុងរជ្ជកាលសម្ដេចជាស៊ីមនៅពីនឹងខ្ញុំគណៈអាត្មាដូចញាតិញោមបានជ្រាបហើយនៅពីនឹងគឺជាស៊ីមឡើងសម្ដេចក្នុងនាមប្រធានបកគណៈបកប្រជាជនកម្ពុជាហើយនៅពីនឹងហ៊ុនសែនមិនទឿនឡើងស្ដេចទេមានអ្នកណាទឿនឡើងស្ដេចទេគឺមានតែស្ដេចជាស៊ីមហើយយើងឃើញថាទោះជាមានការគន្រាមដល់ក្រមជាស៊ីមយ៉ាងណាក៏ដោយនៅពីលដែលជាស៊ីមនៅជាពង្គូលនៅក្នុងគណៈបកប្រជាជនកម្ពុជាស្ថានភាពនយោបាយទោះជាមានការតានតឹងក៏មានការសម្របសម្រួលមិនអោយប៉ះពាល់ដល់បញ្ហាផលប្រយោជន៍ប្រទេសជាតិទេប៉ុន្តែក្នុងការគ្រប់គ្រងរាជការសម្ដេចអគ្គមហាសេនាបតីដែលជូស៊ីជូហ៊ុនសែននេះគឺថាសុខចិត្តដកលុយវល់ពាន់ដុល្លារចែកឲ្យលោកការ៉េមសុខចិត្តធ្វើអំពើអាក្រក់សពបែបយ៉ាងដាក់ស្រោមសម្បត្តិឲ្យកម្មករដើម្បីលួងចិត្តកុំឲ្យងើបធ្វើបាតកម្មប្រឆាំងក្រោយពីមានការដាក់ទណ្ឌកម្មដកប្រព័ន្ធអនុគ្រោះពន្ធ EBA នេះយ៉ាងណាក៏ដោយក៏គ្មានមន្ត្រីណាហ៊ានហាមឺតដែរបើសិនជាមានអ្នកកសិករណាគេស៊ូសម្ដេចបានប្រាក់ពីណាក្នុងនាមជាអ្នកដឹកនាំហាមឺតមកមានក្លិនស្អុយស្មោកគ្រោកអសោចដូចជាសត្វទទួលលមុខអីអញ្ចឹងគឺនាយករដ្ឋមន្ត្រីហ៊ានហាមឺតថាប្រាក់អញធ្វើនាយករដ្ឋមន្ត្រីយូរហើយអត់ប្រាក់យ៉ាងម៉េចអញ្ចឹងដូច្នេះគឺជាការមិនទទួលខុសត្រូវមួយក្នុងនាមជាអ្នកដឹកនាំប្រទេសហើយខ្ញុំកណាសូមទាញចំណាប់អារម្មណ៍ចំពោះការបែកបាក់ទីក្នុងនៅក្នុងគណៈបកប្រជាជនកម្ពុជានេះដោយខ្ញុំកណាអាត្មាបានឡាយពីភាកមុនហើយប៉ុន្តែស្ដាប់មិនបានក៏ខ្ញុំកណាអាត្មាចាប់ផ្ដើមសាកល្បងសារជាថ្មីនេះមិនដឹងជាញាតិញោមដែលអញ្ជើញចូលមកស្ដាប់ក្នុងបន្ទប់នេះហើយឬល្អយ៉ាងណាញាតិញោមបានទៅសេមកថាឬល្អសូមអរគុណចំពោះញាតិញោមដែលបានចូលរួមមកស្ដាប់ហើយខ្ញុំកណាបានផ្សាយកាលពីភាកមុនបាញ់មិញនេះគឺខ្ញុំកណាអាត្មាបានលើកឡើងអំពីការបែកបាក់ផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជាហើយការបែកបាក់ផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជានៅពីនេះមិនមែនទំហំទូចតាចដោយការខំបិទបាំងនៅក្នុងគណៈបកប្រជាជនកម្ពុជាក្រមរបបហ៊ុនសែននេះទេគឺទំហំនៃការបែកបាក់ធំរហូតជំនួយការផ្ទាល់របស់ហ៊ុនសែនហ៊ានបញ្ចេញភាពបែកបាក់នោះចេញមកក្រៅហើយព្រះអង្គគ្រូឬលោកគ្រូហោសុខុនដែលត្រូវបានគេចាប់សឹកហើយចោទថាលូកសុំសឹកនោះក៏មានការមិនសប្បាយចិត្តហើយ
លោកគ្រូហោសុខុនក៏បានបញ្ចេញមតិយុបល់ទស្សនៈក្នុងនាមអ្នកគិតគូរពីបញ្ហាសេដ្ឋកិច្ចជាតិដោយមើលឃើញថាហ៊ុនសែនជាផ្កាយគ្រោះសល់ខេងជាផ្កាយសំណាងហើយបញ្ហានេះគឺចាក់ចំបញ្ហាស្នូលនៃការបែកបាក់នៅក្នុងគណៈបកប្រជាជនកម្ពុជាទើបហ៊ុនសែនខលទៅផ្ទាល់ខលទៅហោសុខុនផ្ទាល់ញើមឹកកខអោយហោសុខុនជ្រើសយកផ្លូវពីរបើសឹកពូនរស់រួចខ្លួនពូនអាត្មាអាចមានវាសនាល្អជាងបើសិនជាហោសុខុននៅគ្រាន់តែបញ្ឈប់សកម្មភាពហើយយកភ្នូសបុះធម្មតាហោសុខុនអាចនឹងមានវាសនាដូចកែមលីឬក៏ដូចលោកគ្រូសំប៊ុនធឿនដូច្នេះគេផ្ដាល់ជំរឹះឲ្យហោសុខុននៅពេលនឹងគេបង្កើតក្រុមមនុស្សមកក្រុមឲ្យទូរស័ព្ទហៅហោសុខុនហើយគេបញ្ជូនប៉ូលីសក្រុងភ្នំពេញមានឃុំស្រេងបញ្ជូនប៉ូលីសក្រុងភ្នំពេញទៅហុំពឹតកត់ហោសុខុនដើម្បីដឹកហោសុខុនចេញហើយទូរស័ព្ទទៅញុះឲ្យហោសុខុនចាប់ផ្ដើមជេរប្រមាថបរិស័ទនៅពេលនឹងគឺយើងឃើញថាអ្នកដែលទូរស័ព្ទចូលគឺក្រុមអ្នកកាន់គណៈបកសម្ពន្ធដើម្បីប្រជាធិបតេយ្យហើយគេហាក់បីដូចជាមានលក្ខណៈនៃការរៀបចំយកប្រដេកប្រគុណហោសុខុននេះធ្វើជាឧបករណ៍មួយគំត្រូលទៅដល់ពួកជីប្រមាថដែលមានឱកាសជួយបំបែកសម្លេងឲ្យគណៈបកប្រជាជនកម្ពុជាមានឱកាសទទួលបានសម្លេង125អាសនៈនៅក្នុងសភាជាតិគឺគណៈបកសម្ពន្ធដើម្បីជាទីតៃដឹកនាំដោយគឹមវាសនានៅចំណុចនេះខ្ញុំគណៈអាត្មាភាពនិងប្រគិនពីលវេលាទៅប្រដេកប្រគុណសង្កបាឡូគឹមប៊ុនណាឲ្យព្រះអង្គជួយចូលរួមធ្វើការជជែកចំពោះបញ្ហានេះខ្ញុំគណៈអាត្មាមើលឃើញថាប្រដេកប្រគុណឃឹមប៊ុនណាអាចមានទស្សនៈយុបល់ល្អចំពោះភាពក្លាហានរបស់ប្រដេកប្រគុណហោសុខុនហើយមានញាតិញោមផ្ញើសំណួរមកក្នុងកម្មវិធីសាយនេះថាប្រដេកប្រគុណលើកឡើងអំពីបញ្ហាថាបានទទួលព័ត៌មានពីជំនួយការផ្ទាល់របស់នាយករដ្ឋមន្ត្រីហ៊ុនសែនតើប្រដេកប្រគុណមិនខ្លាចគេធ្វើឃាតជំនួយការរបស់នាយករដ្ឋមន្ត្រីទេសូមញាតិញោមមេត្តាជ្រាបថាជំនួយការផ្ទាល់របស់នាយករដ្ឋមន្ត្រីហ៊ុនសែនមិនមែនមួយទេជំនួយការផ្ទាល់នាយករដ្ឋមន្ត្រីហ៊ុនសែនមានរាប់រយរាប់ពាន់ដូច្នេះយើងមើលឃើញថាទោះជាអ្នកអង្គុយក្បែរហ៊ុនសែនធ្វើទីប្រឹក្សាហ៊ុនសែនយ៉ាងស្និទ្ធស្នាលយ៉ាងណាក៏ដោយក៏នៅមានអ្នកមានភាកក្តីភាពបញ្ចេញពើដែលមានពិតចេញមកក្រៅករណីរឿងហ៊ុនសែនអយលុយជេមសុកនេះជាដើមហើយមកដល់មកនេះខ្ញុំគណៈអាត្មាបានទទួលទូរស័ព្ទមុនការផ្សាយនេះបន្តិចប្តីប្រគុណទាំងពីរផងបានលឺហើយថាជាមសុខឥឡូវកំពុងមានបញ្ហារង្គោះរង្គើនៅក្នុងគ្រួសារក្រោយពីបែកធ្លាយនេះពីព្រោះខ្លាចសហរដ្ឋអាមេរិកខ្លាច FBI នឹងធ្វើការស៊ើបអង្កេតមានបញ្ហាដល់ជីវភាពក្រុមគ្រួសារគេពីព្រោះជាមសុខគ្រាន់តែនៅលក់សាច់គូអាំងក្នុងកន្លះសាំងតែប៉ុណ្ណោះរីអែទ្រព្យសម្បត្តិគឺសល់ពីអតីតប្តីមុនគឺឈ្មោះលោកសុងលោកសុងដែលជាអ្នកស្នេហាជាតិម្នាក់រស់ស៊ីសល់ទ្រព្យសម្បត្តិជាមសុខទៅភ្លក់រសជាតិរបស់គេហើយពេលភ្លក់រសជាតិទ្រព្យសម្បត្តិរបស់គេរួចធ្វើជាតាំងខ្លួនថាខំរៀនខំរកខំសន្សំផ្ទុយទៅវិញទៅលក់សាច់គូអាំងក្នុងកន្លះសាំងដែលគេបន្តទុកខ្លួនឯងហាក់បីដូចជាទៅសេពសោយសម្បត្តិមហាសាលដែលអ្នករទីគេរត់ទុកដូច្នេះក្រោយពីធ្លាយរឿងសន្តានាជេមសុខហ៊ុនសែននេះគឺធ្វើឲ្យមានបញ្ហាធំសន្ធឹកសន្ធាប់មែនទែននៅក្នុងផ្ទៃក្នុងទូរស័ព្ទប្តីប្រគុណទាំងពីរអង្គបានឮជាសាក់សីស្រាប់ហើយមុនការផ្សាយនេះបន្តិចគឺខ្ញុំកណាអាត្មាបិទទូរស័ព្ទនោះវិញដោយសារមិនចង់ឃើញសម្លេងអាតកំបាំងនៃការបែកធ្លាយខ្ញុំគណៈអាត្មាសូមចម្រើនពរថាសម្លេងបែកធ្លាយដែលបានមកនេះមិនមែន
អាត្មាមានសមត្ថភាពធ្វើចារកម្មជួលគេឲ្យបំរើមនោគមឬបំរើនយោបាយដោយហ៊ុនសែនធ្វើទេអ្វីដែលខ្ញុំកណាអាត្មាធ្វើបច្ចុប្បន្ននេះគឺធ្វើដោយមនោសញ្ចេតនានិងឧត្តមគតិជាតិទើបមានគេជួយរាយការណ៍ឲ្យដោយមិនបាក់ចាយប្រាក់ដុល្លារ1សេនដូច្នេះខ្ញុំកណាអាត្មាសូមវិបគិនពេលវេលានេះទៅប្តេជ្ញាប្រគុណខឹមបណ្ណាសូមឲ្យព្រះអង្គជួយធ្វើអត្ថាធិប្បាយចំពោះបញ្ហានេះតើព្រះអង្គមើលឃើញទិដ្ឋភាពនៃការហ៊ានចេញនិយាយការពិតពីបញ្ហាផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាតើជាការខឹងសម្បាត្រឹមមិនបានរបស់លោកគ្រូហោសុខុនឬក៏មានខ្នងពង្អែកណាមួយចេញពីគណៈបកប្រជាជនកម្ពុជាជន់រុញឲ្យប្តេជ្ញាប្រគុណលោកគ្រូហោសុខុននឹងហ៊ាននិយាយការពិតសូមរិទ្ធិនីនិមន្តគណៈអត់លឺលេងលេងគុណណាអត់លឺអត់លឺអត់លឺអូកណ្ដាកណ្ដាមញូនគុណអូខេអរគុណអបសូមអរគុណដែលសារជាថ្មីប្រសិទ្ធិរានហ្នឹងណាសូមចែករំលែកនៅទស្សនៈទៀនខ្លះខ្លះតាក់ទងនឹងករណីបាច់បាក់ផ្ទៃក្នុងគណៈបកប្រជាជននេះបើតាមការសិក្សាដូចជាការស្រាវជ្រាវតាមដានប្រវត្តិកន្លងទៅក៏ដូចជាមកដល់បច្ចុប្បន្ននេះក៏រងរឹតតែច្បាស់ហើយថាគណៈបព្វជិជនគឺមានភាពបាក់បាក់ទៅក្នុងយ៉ាងខ្លាំងខ្លាมันអាចនឹងទប់ទល់បាននាពេលអនាគតដ៏ខ្លីខាងមុខនេះដោយករណីថ្មីថ្មីនេះដែលលោកគ្រូហៅសុខុនហើយលោកគ្រូចឹងចាស់ពួកគេបានផ្សឹកពុញហើយដែលគាត់បានចេញឃ្លីបបកស្រាយតកតងទៅនឹងការបែកបាក់ទីក្នុងគណៈបព្វជិជនគឺគាត់បានលើករំលេចសម្ដេចកលាហោមសខេងគឺជាផ្កាយសំណាងឯដល់ឡែកគឺសម្ដេចជូហ៊ុនសែនជាផ្កាយគ្រោះនេះហើយគឺជាតតភាពពិតនៅក្នុងសង្គមបច្ចុប្បន្នដែលក្រោមការដឹកនាំរបបប្រជាការសប្តាហ៍នេះគឺឆ្លុះបញ្ចាំងពីការបាត់ហើយហើយប្រជាពលរដ្ឋទូទាំងសកលលោកជាពិសេសជាពលរដ្ឋនៅក្នុងប្រជាជាតិកម្ពុជាទាំងមូលម្ដងគឺបានយល់បានឃើញនៅទស្សនវិជ្ជានេះយ៉ាងជាក់ច្បាស់មិនអាចប្រកែកបានឡើយហើយការបែកបាក់នេះវាឆ្លុះបង្ហាញកាន់តែច្បាស់ទៅហើយកាលពីចំនួនសម្ដេចជាស៊ីមគាត់នៅមានជីវិតមាននោះគឺប្រជាពលរដ្ឋគេបានដឹងឮហើយថាធ្លាប់ប្រើកម្លាំងប្រដាប់អាវុធទៅពួតផ្ទះសម្ដេចជាស៊ីមនៅបរិយនៅចំការម៉ូនរហូតដល់ឲ្យសម្ដេចជាស៊ីមបង្ខំចិត្តចេញទៅព្យាបាលសុខភាពនៅស្រុកថៃពេលក្រោយមកក៏បានឲ្យអ្នកផ្សេងជំនួសសម្ដេចជាស៊ីមនឹងធ្វើជាប្រមុខរដ្ឋស្ដីទីដើម្បីអនុម័តច្បាប់នៅរដ្ឋធម្មនុញ្ញបំពេញបន្ថែមកាត់កោះត្រល់ឲ្យជួនស្របច្បាប់នេះហើយគឺជាតលហីកតែអ្នកសិក្សាអ្នកស្រាវជ្រាវក៏ដូចជានិស្សិតបញ្ញវន្តក្នុងប្រទេសក្រៅប្រទេសបានយល់ជ្រាបជ្រាបហើយកំពុងតែតាមដានយ៉ាងយកចិត្តទុកដាក់ទីបំផុតទៅនឹងករណីបាច់បាក់ហើយករណីដែលព្រះអង្គម្ដងលោកគ្រូហៅសុខុនគាត់បានរំលេចរឿងនេះមកមិនមែនជារឿងថ្មីទេហើយក៏មិនមែនជាគេថាមនុស្សទី1ដែរដែលមានទឹកចិត្តអរំគតិចង់និយាយបែបនេះគ
ឺមានច្រើនណាស់ប៉ុន្តែក៏រនថាអ្នកផ្សេងគាត់ហ៊ាននិយាយត្រឹមតែក្នុងតូបកាហ្វេទៀមកាហ្វេឬក៏ខ្សប់ស៊ីវជាមួយមិត្តភ័ក្ដិរួមគ្រួសារឬក៏មិត្តភ័ក្ដិរួមអាជីពអីជាដើមនឹងគាត់អាចនិយាយបានប៉ុន្តែដោយឡែកលោកគ្រូហៅសុខុនគាត់មានទឹកចិត្តក្លាហានណាស់គាត់ហ៊ាននិយាយការពិតបង្ហាញមហាជនក៏ដូចជាប្រជាពលរដ្ឋតាមអន្តរបណ្ដាញបានយល់ថារឿងវិវាទតែទីក្នុងរបស់គណៈបព្វជិនពិតជាកើតមានយ៉ាងប្រកបមកប្រកបមែនហើយករណីដែលចាប់លោកគ្រូហៅសុខុនទៅផ្សឹកទាំងកំរោលបែបនេះយើងខ្ញុំករណីអាត្មាភាពក្នុងនាមប្រសង់ខ្មែរម្អងសូមស្កោទោសយ៉ាងដាច់ហង្ខាចំពោះអាជ្ញាធរក៏ដូចជាមន្ត្រីសង្ឃដែលបានចាប់សឹកលោកគ្រូហៅសុខុនទាំងបំពេញទៅនឹងពុទ្ធវិន័យពួកយើងដឹងហើយថាការបញ្ចេញមតិការនិយាយស្ដីជាសាធារណៈវាមិនមានការខុសឆ្គងទៅនឹងបទបញ្ញត្តិផ្សេងផ្សេងជាពិសេសខុសនឹងច្បាប់រដ្ឋធម្មនុញ្ញនោះឡើយព្រោះច្បាប់រដ្ឋធម្មនុញ្ញក៏បានចែងហើយថាប្រជាពលរដ្ឋគឺមានសិទ្ធិនិយាយស្ដីមានសិទ្ធិធ្វើនយោបាយមានសិទ្ធិចូលរួមពីការងារសង្គមជាតាមឡាក់ឡាក់នេះគឺបានបង្ហាញឲ្យឃើញថាប្រទេសកម្ពុជាយើងគឺពុំមានច្បាប់ទម្លាប់ត្រឹមត្រូវទេពុំមានការគោរពទៅនឹងនីតិរដ្ឋទេហើយមានតែការរំលោភបំពានច្បាប់ពីមួយថ្ងៃទៅមួយថ្ងៃកាន់តែធ្ងន់ទៅធ្ងន់ទៅមិនអោយមិនអាចអោយប្រជាពលរដ្ឋមានជំនឿទុកចិត្តឬក៏មានក្តីសង្ឃឹមទៅថ្ងៃក្រោយថាប្រព័ន្ធដឹកនាំសពថ្ងៃនេះធ្វើអោយប្រជាពលរដ្ឋមានក្តីសង្ឃឹមឬក៏មានទំនុកចិត្តទៅថ្ងៃក្រោយគឺអស់ហើយអស់តតែមែនទែនគឺអស់មិនអាចនឹងវិលត្រឡប់មកបាននេះហើយសពបច្ចុប្បន្នឃើញថាច្បាប់ដែលមានតែនៅលើបបោមាត់គេហៅថានីតិមាត់គឺអញ្ចឹងហើយគឺច្បាប់មានអធិពលទៅលើតបុគ្គលមានអំណាចណាណានិយាយប៉ះពាល់អញអ្នកណានិយាយបង្ទោសបង្អាប់អញនឹងចាប់ធ្វើបាបអ្នកហ្នឹងចាប់អ្នកហ្នឹងដាក់គុកឬក៏បើជាប្រសាងទៅចាប់ផ្សឹកឬក៏ត្រូវនិរទេសចេញពីវត្តអារាមចម្ងាយនេះគឺជាករណីជាក់ស្ដែងហើយដែលប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាយើងកំពុងតែតាមដានហើយកំពុងតែយកចិត្តដាក់ជាទីបំផុតទៅទៅនឹងរឿងអស់នេះហើយការដែលបែកធ្លាយការដែលបែកបាក់ទៅក្នុងគណៈបពាជាជននេះបង្ហាញឲ្យឃើញថារបបផ្ដាច់ការចិត្តមកដល់ពេលហើយមានន័យថាចិត្តអស់អំណាចចិត្តអធិពលហើយចិត្តដួលរលំហើយចឹងប្រជាពលរដ្ឋយើងទាំងក្នុងប្រទេសក្តីក្រៅប្រទេសក្តីរួមគ្នាជាកម្លាំងចលករមួយដើម្បីក្រោកឈរទាំងអស់គ្នាតស៊ូមតិទាំងផ្លូវច្បាប់ជាតិនិងអន្តរជាតិដើម្បីធ្វើយ៉ាងណាឲ្យរបបប្រជាធិបតេយ្យនេះស្ដារនៅលទ្ធិប្រជាធិបតេយ្យស្ដារនៅសិទ្ធិសេរីភាពក៏ដូចជាស្ដារនៅអ្វីៗទាំងអស់ដែលគាត់បានរំលោភយកទៅកន្លងទៅយើងខ្ញុំកណាចូលរួមសោកស្ដាយជាខ្លាំងចំពោះករណីដែលចាប់សឹកលោកគ្រូហៅសុខុនហើយយើងដឹងហើយធម្មតាទេអានេះគឺគេហៅថាសម្លាប់មួយគម្រាម100ឬក៏គេថាអាកមន់បន្លាយស្វាឬក៏កាត់ក្បាលមន្ត្រីម្នាក់ដើម្បី
គម្រាមមន្ត្រី100នាក់ផ្សេងទៀតនេះហើយគឺជារូបមន្តដែលគេតែងតែប្រើនៅក្នុងរបបប្រជាការបបខូខៅរបបដែលជាពិសេសគឺនៅក្នុងរបបកុម្មុយនីស្តជាដើមតែគេប្រើជើងខ្ញុំគណៈចូលរួមខ្លីប៉ុណ្ណឹងហើយបើយ៉ាងណាយ៉ាងណាចាំចូលរួមពេញបន្ថែមទៀតសូមអរគុណខ្ញុំគណៈសូមអរគុណប្តីប្រគុណឃឹមប៊ុនណាតើទស្សនៈរបស់ប្តីប្រគុណដែលជាអតីតមន្ត្រីសង្ឃមួយអង្គមើលពីអរិយាបថនិងគុណតម្លៃរបស់ប្តីប្រគុណឬក៏លោកគ្រូហុកសុខុនដែលត្រូវបានគេចាប់សើចនេះលោកមានកិត្តមានគុណតម្លៃល្អយ៉ាងណាមានគុណសម្បត្តិអ្វីខ្លះដែលយើងគូសរសើរនៅពីនេះហេតុអ្វីបានជាសង្គមខ្មែររួមទាំងខ្ញុំគណៈអាត្មាផងអោយតើឃើញអ្នកណាចូលទៅក្នុងគណៈបកប្រជាជនកម្ពុជាតែងតែមានផ្នត់គំនិតមួយថាអាចបំរើគណៈបកប្រជាជនកម្ពុជាដោយគ្មានថ្ងៃវិលវិញពីព្រោះយើងឃើញថាអ្នកដែលដើរចូលទៅក្នុងគណៈបកប្រជាជនកម្ពុជាកន្លងងាយមានបុគ្គលណាវិលមកចូលរួមបំរើផលប្រយោជន៍រួមវិញណាប៉ុន្តែដោយលេខលោកគ្រូហោសខុនទោះជាទីលោកបានអគិតបានខ្ល้ายជាទីប្រឹក្សារបស់អគ្គមហាសង្ឃរាជជាទីប្រឹក្សារបស់ស្ដេចសង្ឃនាយកគឺស្ដេចនុនង៉េតជាមនុស្សជំនិតរបស់មែនសំអនជាមនុស្សជំនិតរបស់លោកសខេងយ៉ាងណាក៏ដោយក៏យើងមើលឃើញថាក្នុងតនកាលចុងក្រោយប្រហែលជាប្រដេចលោកគ្រូហោសខុននឹងមានការឈឺចាប់ចំពោះការបាត់បង់ឬក៏ចំពោះការជិះជឿនបញ្ហាជាតិទៅលោកគ្រូហោសខុនលោកឡើងមកនិយាយជាសាធារណៈអំពីបញ្ហានៃការបែកបាក់ទីក្នុងហើយប្តេជ្ញាគុណខឹមបណ្ដាព្រះអង្គមុនងើបតែណាសំនួរកំពុងតែមកប្រគិនព្រះអង្គឥឡូវដោយសារប្តេជ្ញាគុណខឹមបណ្ដាប្រហែលជាត្រូវការរឿងអីមួយសូមរដ្ឋនីយមុនប្តេជ្ញាគុណជាពុទ្ធីជួយជជែកអំពីទឹកចិត្តរបស់លោកគ្រូហុកសុខុនដែលត្រូវបានគេចាប់សឹកនេះសូមរដ្ឋនីយមុនកណាចិនរនពោសាជាថ្មីម្ដងទៀតដោយសារអំបញ្ញមិញខ្ញុំគណៈអាត្មាភាពទាំង3ប្រអង្គប្រពន្ធផ្សព្វផ្សាយមិនអំណោយផលក៏ដាច់ផ្សាយមិនបានចប់ប្រធានបទខ្ញុំគណៈអាត្មាទាំង3ប្រអង្គនឹងលើកបញ្ជាក់សារជាថ្មីទៀតចំពោះបញ្ហាលោកគ្រូហោសុខុននិងការបែកបាក់ទីក្នុងរបស់គណៈបកប្រជាជនកម្ពុជាខ្ញុំគណៈចង់ប្រគិនពីលវេលានេះតឲ្យប្តេជ្ញាគុណធម្មមនីជាពុទ្ធីសិក្សាឬក៏វិភាគជុំវិញចរិតលក្ខណៈនិងគុណសម្បត្តិរបស់លោកគ្រូហោសខុនដែលតាមការផ្សាយរបស់យើងអំបញ្ញមិញនេះមានសំណួរពីញាតិញោមពុទ្ធបរិស័ទដែលបានចូលមកស៊ូក្នុងកម្មវិធីយើងគឺញាតិញោមស៊ូអំពីបញ្ហាថាតើបុគ្គលហោសខុនជាអ្នកស្នេហាជាតិពុតប្រកបឬក៏ជាកូនអុកនយោបាយរបស់ពួកកណ្ដាលអំណាចទស្សនៈនេះខ្ញុំកណាមើលឃើញថាដោយសារកាលពីលោកគ្រូហោសខុននៅជាប្រជាអន្តការនៅជាប្រសង់ជាទីប្រឹក្សាអគ្គមហាសង្ឃរាជជាទីប្រឹក្សាស្ដេចសង្ឃយើងមើលឃើញការភ្ជាប់រូបភាពរបស់លោកគ្រូហោសខុនគឺគិតបានភ្ជាប់ជាមួយនឹងថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាទាំងស្រុងដែលជាហេតុធ្វើឲ្យមានការមន្ទិលសង្ស័យពីមតិមហាជនថា
លោកគ្រូហោសខុនគ្រាន់តែជាកូនអុកនយោបាយរបស់គណៈបកប្រជាជនកម្ពុជាតែប៉ុណ្ណោះដូច្នេះខ្ញុំគណៈអាត្មាចង់ប្រគិនពេលវេលានេះទៅលោកគ្រូធម្មមនីជាពុទ្ធិឲ្យព្រះអង្គជួយធ្វើការអត្ថាធិប្បាយចំពោះចរិយាលក្ខណៈនិងអិរិយាបថរបស់លោកគ្រូហោសខុនតើអាចចាត់ទុកជាអ្នកជួយជ្រោមជ្រែងជាអ្នកស្នេហាជាតិបានដែរឬទេបើបានក្នុងចំណុចណាដែលយើងអាចចាត់ទុកបានគណៈសូមរិទ្ធិនីនិមន្តណាសូមក្រាបថ្វាយបង្គំសារជាតិថ្មីម្ដងទៀតដល់ព្រះសង្ឃគ្រប់ព្រះអង្គនិងថ្វាយបង្គំព្រះអង្គគ្រូទាំងពីរដែលនៅក្នុងបន្ទប់ផ្សាយជជែកពេលញែកពិភាក្សារឿងលោកគ្រូហៅសង្ឃុំហើយត្រូវអាជ្ញាធរលោកហ៊ុនសែនបានចាប់ស្រឹកយ៉ាងតក់ក្រហល់បំផុតដោយសារតែលោកនិយាយសរសើរគុណសម្ដេចសខេងដូច្នេះហើយដែលធ្វើឲ្យរដ្ឋដែលធ្វើឲ្យលោកហ៊ុនសែនមិនអាចនឹងទ្រាំនឹងពាក្យសម្ដីរបស់លោកគ្រូហៅសុខុនបាននេះហើយឥឡូវយើងចូលមកឈានសំណួរដែលលោកគ្រូបន្ទេញបានសួរថាតើលោកគ្រូហៅសុខុននេះជាមនុស្សជាអ្នកស្នេហាជាតិឬក៏ជាគុណអុកកូនអុករបនយោបាយរបស់លោកហ៊ុនសែនឬគណៈបកប្រជាជនចំពោះរឿងលោកហៅលោកគ្រូហៅសុខុនមកតាមអាត្មាខ្ញុំកណាបានជួបលោកហើយក៏វិភាគទៅលោកក៏ជាមនុស្សស្រឡាញ់ជាតិស្រឡាញ់សាសនាពិតប្រាកដប៉ុន្តែអ្វីដែលលោកធ្វើចូលទៅខាងគណៈបកប្រជាជនខ្លាំងដោយសារលោកមានតួនាទីតំណែងជាវិចារតិការនិងជាទីប្រឹក្សាផងហើយនៅក្នុងវត្តលោកខ្ញុំកណាក៏បានសង្កេតឃើញរូបលោកតាំងពីវិជ័យយាលៈសម្ដេចនរោត្តមសម្ដេចសេហមនុស្សសេហមុនីនិងអ្នកធំជាច្រើនលោកហ៊ុនសែនជាសរខេងតាំងនៅក្នុងសាលាឧបត្ថម្ភនឹងពេញនឹងម្ដងហើយណាដោយលោកជួយលើកតម្កើងមន្ត្រីរាជការអ្នកធំអ្នកដឹកនាំគណៈប្រជាជននេះច្រើនណាហើយយើងមើលឃើញទាំងវើដោយលោកធ្វើទាំងអស់នេះក៏ដោយសារលោកចង់ឲ្យតម្លៃអ្នកដឹកនាំគណៈបកប្រជាជនទាំងអស់នេះប៉ុន្តែក៏មិនមែនថាលោកនឹងស្រឡាញ់ខ្លាំងទៅងប់ងល់អាត្មាក៏មិនហ៊ានវិភាគច្បាស់លាស់នៅក្នុងផ្លូវចិត្តរបស់លោកដែរតែយើងមើលឃើញទៅវើហើយទាំងវើជាច្រើនទៀតដែលលោកសម្ដែងឲ្យឃើញថាលោកជាអ្នកស្រឡាញ់ជាតិស្រឡាញ់សាសនាក្នុងសង្គមដែលលោកគ្រូប៊ុនណាបានអធិប្បាយរៀបរាប់ពីខាងដើមលោកបានជួយសង្គមកិច្ចការងារជួយមនុស្សធម៌ក្នុងលក្ខណៈនេះយើងឃើញថាលោកមានការសម្ដែងនិងការជួយជំរុញពីសង្គមដល់មនុស្សខ្មែរយើងជាអ្នកក្រីក្រកុំសត់អត់ឃ្លានដែរតែទៅមើលម្យ៉ាងទៀតលោកគឺជាអ្នកផ្សព្វផ្សាយអប់រំនៅគតិល្អល្អពាក្យសម្ដីនិយាយដូច្នេះសរុបសេចក្ដីមកលោកគឺជាអ្នកស្នេហាជាតិតែអាត្មាមិនទាន់វាកាត់ថាលោកនៅខាងណាទេតែបើ 100% គឺលោកនៅខាងគណៈបកប្រសងហើយណាបើនឹងគឺលោកនៅខាងពុទ្ធសាសនា
តែមើលទៅលោកហាក់ដូចជាដើរអញ្ញូអាដើរអញ្ញូដើរអាញាកណ្ដាលពេលដែលលោកនិយាយនោះគឺដើរជាតួអាញាកណ្ដាលដែលមានរឿងរ៉ាវដល់ជីវិតជាព្រះសង្ឃរបស់លោកគឺដើរជាតួអាញាកណ្ដាលនៅក្នុងគណៈបព្វជិជនហាក់បីដូចជាលោកដឹងរឿងរ៉ាវផ្ទៃក្នុងរបស់គណៈបព្វជិជនជារាណដូច្នេះលោកចង់ឲ្យគណៈបព្វជិជនមិនមានការបែកបាក់ប្រជាជាពិសេសតកូលហ៊ុនលោកអធិប្បាយច្រើនណាស់រឿងតកូលហ៊ុនបើសិនសម្តេចសខេងឡើងជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសជាតិខ្មែរក៏មិនបែកបាក់គ្នាខ្មែរក៏មិនដកពួនអនុគ្រោះពីអន្តរជាតិពីរោងចក្រឧស្សាហកម្មផ្នែកកាត់ដេរណាអញ្ចឹងលោកជាអ្នកសម្របសម្រួលគណៈបព្វផ្ទៃក្នុងរបស់គណៈបព្វប្រជាជនហើយនេះគឺជាការមួយដែលយើងឆ្លុះបញ្ចាំងអំពីទង្វើរបស់លោកដែលលោកធ្វើនោះគឺធ្វើដើម្បីជាតិខ្មែរយើងក៏មិនចង់ឲ្យប្រជារាស្ត្រខ្មែរយើងអត់ឃ្លានវេទនាទុក្ខលំបាកដោយសារអន្តរជាតិដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចកាត់ដេរនេះអញ្ចឹងហើយលោកក៏សរសើរពីសម្ដេចសុខេងយ៉ាងក្បោះក្បាយយ៉ាងច្បាស់លាស់ការសរសើររបស់លោកនេះក៏ជាហេតុដែលធ្វើឲ្យលោកហ៊ុនសែនក្តៅក្រហាយបពុនៅមិនសុខចិត្តជាពិសេសតកូលហ៊ុនតែម្ដងតែកាលណាទៅលោកសរខេងឡើងដឹកនាំប្រទេសជាតិជាហេតុដែលធ្វើឲ្យតកូលហ៊ុនទាំងឡាយមានកូនចៅតូចអតា3 4នាក់នោះចង់ដណ្ដើមគ្នាពីលោកហ៊ុនសែនបន្តឲ្យនោះគឺហ៊ុនម៉ាណែតហ៊ុនម៉ាណីគាត់មិនដឹកជាដើមនេះដែលជាហេតុមួយដែលធ្វើឲ្យតកូលហ៊ុនមិនសុខចិត្តដែលលោកគ្រូហៅសុខុននិយាយរឿងនេះនិយាយរឿងនេះវាធ្វើឲ្យប៉ះពាល់ដល់តកូលហ៊ុនខ្លាំងដូច្នេះតកូលហ៊ុនពងព្យាយាមគ្រប់វិធីសាស្ត្រទាំងអស់ដើម្បីទិញចិត្តទឹកចិត្តអ្នកស្នេហាជាតិក្រៅប្រទេសក្នុងប្រទេសក្តីធ្វើយ៉ាងម៉េចឲ្យគេគ្រប់គ្រងតកូលហ៊ុនឲ្យបានច្រើនអញ្ចឹងជាប្រការមួយដែលសួរថាតើលោកគ្រូហងសុខុនជាមនុស្សស្នេហាជាតិឬក៏ជាកូនអុករបស់លោកហ៊ុនសែនឬគណៈបព្វជិជនអាចឆ្លើយបានទាំងពីរគឺជាអ្នកស្នេហាជាតិសម្រុបសម្រួលឲ្យជាតិខ្មែរយើងកុំឲ្យបាក់បែកទោះបីក្នុងស្ថានភាពនេះយើងមេត្តាតាំងតែងឆ្លោះប្រកែកគ្នាយើងដឹងស្រាប់ហើយហើយក៏ជាកូនអុកមួយដើម្បីគេយកលេសហ្នឹងលោកខាងលោកខុនសែនហ្នឹងយកលេសរបស់ដែលនិយាយអញ្ចឹងដើម្បីជាការបង្វែរអារម្មណ៍ឬផ្នែកដែលផ្នែកសេដ្ឋកិច្ចឬក៏កំហុសខុសឆ្គងរបស់លោកខុនសែនទីត្រើនតែលោកខុនសែនធ្វើយ៉ាងនេះហើយគឺធ្វើឲ្យមហាជនដែលមានការគ្រប់គ្រងស្រឡាញ់ទឹកចិត្តរបស់លោកគ្រូហៅសុខុនដែលលោកមានការប្រឹងប្រែងធ្វើដើម្បីជាតិសាសនាក៏មិននេះដែរទៅធ្វើឲ្យប្រសងជាច្រើនដែលខ្ញុំគណបានពលមានប្រសងដែលមានការឈឺចុកចាប់តែទង្វើអយុត្តិធម៌របស់លោកហ៊ុនសែនចាប់សឹកលោកទោះបីមានកិរិយាសម្ដីខ្លះដែលលោកនិយាយខ្លាំងខ្លាំងនិយាយទៅមិនចេះកោតក្រែងគេអួតអីក៏ដោយតែអានេះវាជាទង្វើពីអារម្មណ៍របស់លោកដែលលោកចង់ឲ្យទេខ្មែរយើងចង់ខ្លោចជាមនុស្សល្អជាពិសេសគឺលោកខឹមសខា
យើងជាគណៈបច្ចេកទេសខំវាសនាសិក្ខាខំវាសនាសំទោខំវាសនាខំវាសនាសំដែលលោកគ្រូហៅសុខុនប្រឆាំងដាច់ខាតហើយបានប្រមូលមេដាយជាច្រើនតែក៏អញ្ញាធម៌លោកហ៊ុនសែនមិនទទួលស្គាល់ណាមិនទទួលស្គាល់នៅការប្រឆាំងមនុស្សថ្មិលសាសនាដែលជេរប្រមាថព្រះសង្ឃជាច្រើនអង្គនេះជាទង្វើមួយដែលលោកស្រឡាញ់ការពារសាសនាមួយនេះហើយដូចគណៈបព្វជិជនមើលទៅឃើញថាលោកហៅសុខុនមិនអាចចំណេញដល់គណៈបព្វជិជនដែលនិយាយដូច្នេះវាធ្វើឲ្យតកូលហ៊ុនបែកបាក់ហើយដូចជាការបើកដៃឲ្យគណៈបព្វប្រឆាំងនឹងមានឱកាសមានប្រជាប្រិយភាពនេះវាតាមគំនិតខ្ញុំកណាយល់ឃើញថាការចាប់ប្រសិទ្ធនេះវាហេតុដែលធ្វើឲ្យមហាជនទាំងឡាយមិនសុខចិត្តហើយគិតថាគណៈបព្វជិជនទាំងឡាយគិតថាការចាប់សឹកលោកហោលោកគ្រូហោសុខុននេះវាអត់មានបញ្ហាអីទេតែប្រហែលតទៅប្រហែលជាមានបញ្ហាកាន់តែខ្លាំងជាពិសេសក្រុមយើងប្រសងយើងត្រូវយកមកវេកញែកជាជាគ្នាឲ្យមហាជនឲ្យកាន់តែច្បាស់ជាស្ដែងណាសូមអរគុណខ្ញុំកណាសូមអរគុណប្តីប្រគុណជាពុទ្ធីខ្ញុំកណាមើលឃើញទស្សនៈនេះថាការឈឺចាប់របស់លោកគ្រូហោសុខុនថ្ងៃនេះគឺជាការឈឺចាប់របស់មហាគ្រូសាសង្ឃនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងឃើញថាមានព្រះរាជាគណៈនៅក្នុងនៃព្រះរាជាណាចក្រកម្ពុជាមានជិតនឹងដល់300អង្គទៅហើយហើយយើងមានអគ្គមហាសង្ឃរាជយើងមានស្ដេចសង្ឃ1អង្គប៉ុន្តែមហាគ្រូសាសង្ឃបើសិនជារងសម្ពាធពីអាញាធោផ្ដាច់ការរបស់លោកហ៊ុនសែនព្រះបិតាសង្ឃនិងមហាគ្រូសាសង្ឃហាក់បីដូចជាមិនឈឺឆ្អែលទេមិនត្រឹមតែប៉ុណ្ណោះឪពុកបិតាសង្ឃរបស់ព្រះសង្ឃគឺស្ដេចសង្ឃរាជនិងអគ្គមហាសង្ឃរាជទីបវងនិងនួនង៉ែតបានព្យាយាមនិយាយពង្វែការពឹតថាលោកគ្រូហោសុខុនសុំសឹកដោយខ្លួនឯងចេះប្រើពាក្យនឹងទៅរួចបើសិនជាខ្លួនធ្វើជាបិតាមកដល់មកនេះខ្ញុំកណាអាត្មាសូមជំរុញឲ្យព្រះរាជាគណៈគ្រប់អង្គនៅក្នុងព្រះរាជាណាចក្រកម្ពុជាប្រជាតកាគ្រប់អង្គមានភាពក្លាហានឡើងនៅក្នុងមហាគ្រូសាសង្ឃបើមានបញ្ហាអីកើតឡើងគឺមិនដែលមានអ្នកណាការពារទេទស្សនៈនេះចំណុចនេះខ្ញុំកណាអាត្មាសូមពិតប្រគេនដល់ប្រកណ្ណាប្រគុណម្ចាស់នៅក្រៅប្រទេសដែលនិមន្តទៅទទួលយកទូនីតិជាពិសេសព្រះរាជបគុណផុនសុផុនប្រជាតកានៅវត្តរីនៅវត្តលីននៅក្នុងរដ្ឋ Massachusetts សហរដ្ឋអាមេរិកដែលបានទៅទទួលទូនីតិពីរដ្ឋាភិបាលហ៊ុនសែនជាព្រះរាជគណៈកាលពីថ្ងៃទី22មករាខែកុម្ភៈឆ្នាំខែមករាឆ្នាំ2019កន្លងទៅនេះសូមព្រះអង្គធ្វើការត្រិះរិះពិចារណាសាជាថ្មីរបបនេះវាព្រីផ្សាយវាធ្វើបាបសមាជិកមហាគ្រូសាសង្ឃយើងដល់ប៉ុណ្ណឹងហើយហេតុអ្វីបានប្រសង់យើងមិនគិតពិចារណាចំពោះបញ្ហានេះតើការត្របល់ក្បាលចូលក្នុងរបបផ្ដាច់ការនៃរបបហ៊ុនសែនវាបានផលប្រយោជន៍អ្វីខ្លះមកដល់សមាជិកមហាគ្រូសាសង្ឃហើយបើសិនជាព្រះអង្គរស់នៅក្នុងប្រទេសសេរីសហរដ្ឋអាមេរិកនេះខំប្រឹងត្របល់ក្បាលចូលទៅក្នុងរបបហ៊ុនសែនហើយមិនអាចជួយអ្វីដល់សមាជិកក្នុងមហាគ្រូសាសង្ឃរបស់ព្រះអង្គផងតើព្រះអង្គខំប្រឹងមាននីយអ្វីបានប្រយោជន៍អ្វីដល់សមាជិកគ្រូសាសង្ឃយើងហើយមួយទៀតគឺប្រដេចប្រគុណប៉ាត់សុផលជាមេគំនិតដែលគៀងគូឲ្យមហាថេរគ្រប់អង្គនៅសហរដ្ឋអាមេរិកនេះនិមន្តទៅទទួល
ទូនេតីនៅក្នុងរដ្ឋាភិបាលរបស់លោកហ៊ុនសែនមិនមែនជាទូនេតីប្រតិបត្តិទេក៏ប៉ុន្តែជាទូនេតីជាក្រមងារនៃកិត្តិយសប៉ុន្តែប្រសងអ្នកបុះខ្លះបុះមួយជីវិតមានកិត្តិយសរួចបាត់ទៅហើយហើយក្នុងរបបហ៊ុនសែនជារបបអាប់កិត្តិយសជាផ្កាយគ្រោះហើយប្តីប្រគុណលោកគ្រូហោសខុនបានលើកឡើងហើយថាក្រមរបបហ៊ុនសែននេះគឺមានផ្កាយគ្រោះធំណាស់ហេតុអ្វីបានប្រសងយើងយកចិត្តទុកដាក់ទៅទទួលទូនេតីច្រើនម្លេះរឿងមហាថេរជាច្រើនអង្គនៅក្នុងសហរដ្ឋអាមេរិកនេះចាប់ផ្ដើមពីប្តីប្រគុណខុនទុយជាដើមប្តីគុណខុនទុយជាប្រសងមួយអង្គមានភាពស្វាហាប់មានការចេះដឹងចងចាំច្រើនផ្នែកពុទ្ធសាសនាក៏ប៉ុន្តែនៅពីនេះព្រះអង្គខុនទុយនិមន្តទៅដល់ព្រះរាជាណាចក្រកម្ពុជាហើយដើម្បីស្វាគមន៍អ្វីដែលរដ្ឋាភិបាលរបស់លោកហ៊ុនសែនធ្វើការសម្របសម្រួលតាមក្រសួងធម្មការស្នើទៅព្រះមហាក្សត្រឲ្យទទួលទូនេតីក្រមងារជាព្រះរាជគណៈយើងមើលឃើញថាសមាជិកមហាគ្រូសាសង្ឃយើងធំណាស់ប៉ុន្តែគំថាលើយការពីសមាជិកក្នុងមហាគ្រូសាសង្ឃតែមួយសូមបីតែនិយាយការពិតថាប្តីប្រគុណលោកគ្រូហោសខុនត្រូវបានគេចាប់សឹកក៏ព្រះបីដាសង្ឃមិនមានវីរៈភាពនិយាយការពិតចំណុចនោះទេតើយើងពឹងយើងជឿលើបីដាសង្ឃយ៉ាងដូចម្តេចទៅបើបីដាសង្ឃមិនដែលមានការទទួលខុសត្រូវចំពោះសមាជិកគ្រូសារបស់ខ្លួនផងចំណិនពុះហើយមួយទៀតសូមជូនជាទស្សនៈគំនិតដល់ញាតិញោមជនរួមជាតិថាអ្នកដែលធ្វើកិច្ចការសង្គមហើយត្រូវបានលោកហ៊ុនសែនទិញយកទៅប្រើសូមញាតិញោមមេតាជ្រាបថាអន់ជាងសម្បកចេកទៅទៀតសម្បកចេកប្រើបានច្រើនយ៉ាងប្រកបណាស់គេវិចនំហើយគេទទួលទាននំរួចគេបោះសម្បកចេកចោលប៉ុន្តែសម្បកចេកនៅតែមានប្រយោជន៍លឺផែនដីខ្លាយទៅជាជីកើតដែរទោះជាសម្បកចេកងឹបនៅលឺផែនដីក៏ខ្លាយទៅជាចំណីភ្លើងនិងចំណីដីដែរជារនពូក៏ប៉ុន្តែការបំរើអយរបបគណៈបកប្រជាជនកម្ពុជាបើគេប្រើអស់ហើយគឺលែងមាននីអ្វីទាំងអស់មិនត្រឹមតែប៉ុណ្ណោះសូមបីតែប្រើមិនទាន់អស់ក៏គណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនហ៊ានកំចាត់ចោលដែរទូអង្គដោយលោកគ្រូហោសខុនជាមនុស្សដែលមានប្រយោជន៍សម្រាប់គណៈបកប្រជាជនកម្ពុជាប៉ុន្តែគណៈបកប្រជាជនកម្ពុជាមើលឃើញនៅពីនេះលោកគ្រូហោសខុនដើរផ្លិតជាងហ៊ានដែលផ្លិតជាងហ៊ានយុទ្ធសាស្ត្រដែលគណៈបកប្រជាជនគេបានគូរួមផ្សំនឹងឆន្ទៈស្នេហាជាតិរបស់លោកគ្រូហោសខុនផងទើបគេចាប់សឹកលោកនេះចំណុចនេះសូមឲ្យញាតិញោមអ្នកស្នេហាជាតិមេតាគិតពិចារណាសាជាថ្មីរស់នៅក្នុងសង្គមផ្ដាច់ការសង្គមដេរិឆានមួយនេះយើងនឹងរងគ្រោះយូរនឹងឆាប់គង់តែដល់វិញដោយប្រសាសន៍លោកបណ្ឌិតកែមលីគាត់បានមានប្រសាសន៍យូរមកហើយថាក្នុងស្មារភូមិសត្វសាហាវយើងទាំងអស់គ្នានឹងរងគ្រោះប៉ុន្តែមុននឹងក្រោយគង់តែដល់វិញទេដូច្នេះលោកកែមលីមានប្រសាសន៍ទុកវាត្រឹមត្រូវដោយទិដ្ឋភាពហោសគុណថ្ងៃនេះអញ្ចឹងខ្ញុំគណៈអាត្មាបានធ្វើការថាតិបាយអំពីការបែកធ្លាយសាបទីក្នុងពីគណៈបពាជីវជនរួចមកហើយក៏ប៉ុន្តែសូមប្រគិនពីលវេលាទៅប្តីប្រគុណខឹមបុណាសាជាថ្មីសូមព្រះអង្គជួយធ្វើការបកស្រាយបន្ថែមជុំវិញបញ្ហាទស្សនៈលោកគ្រូហោសខុនដែលឈានដល់ការបញ្ជាពីនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ទាល់ទូរស័ព្ទទៅផ្ទាល់ដោយលោកនាយករដ្ឋមន្ត្រីដាក់ទៅលោកគ្រូហោសខុនឲ្យជ្រើសយកជំរើសពីសរស់ចិញ្ចឹមជីវិតរស់ធម្មតាថ្ងៃណាមួយមានឱកាសវិលមកធ្វើនយោបាយអាចធ្វើបានវិញធម្មតាតែបើនៅបន្តភាពជាអ្នកបុះតទៀតអាចប្រឈមមុខធំមានវាសនាដោយលោកគ្រូសំមុនធឿនសូមលោកគ្រូខឹមមុនណាជួយធ្វើអត្ថាធិប្បាយអំពីគុណតម្លៃបើសិនជាលោកគ្រូហោសខុនព្រមធ្វើតាមហ៊ុនសែនទៅអាចមានវាសនាមកធ្វើនយោបាយវិញទេបើព្រមសឹកតាមហ៊ុនសែនកណាសូមរិទ្ធិនិមន្ត
សេចក្តីសម្រេចខាងលើរបស់ប្រមុខរដ្ឋាភិបាលដែលបានផ្ដល់ជំរើសយ៉ាងតក់ហល់ដល់លោកគ្រូហងសុខុនក្នុងពេលថ្មីៗនេះវាជាការជានយោបាយមួយបាទដែលជានយោបាយមួយប្រជាធិបតេយ្យបាទដើម្បីបោកលងលោមដល់ហងសុខុនដល់ហងសុខុនបញ្ចប់សកម្មភាពលើកកម្ពស់សោកខេងដែលគេហៅសោកខេងហើយបែរជាបន្តៀបបន្ថោកទៅនឹងសម្ដេចតេជោហ៊ុនសែននេះជាអ្វីដែលប្រមុខរដ្ឋាភិបាលគាត់មិនអាចទទួលយកបានយើងគាត់លងលោមធ្វើនយោបាយជាពិធដើម្បីឲ្យហោសុខុនទទួលយកនៅលក្ខណៈនេះតាមពិតទៅយើងទាំងអស់គ្នាមិនពិបាកយល់ទេនៅក្នុងការដែលយើងរស់នៅក្នុងជំរំចចកជំរំខ្លាជំរំកពើនេះវាពិបាកណាស់នៅក្នុងការដែលយើងសម្រេចចិត្តតែយើងដើរផ្លូវណាដើរដូចពាក្យខ្មែរថាចុះទឹកកពើឡើងលើខ្លាជួបផ្សារបលិសវាទៅណាក៏ជាប់ហ្នឹងហើយជាប់ជាអន្ទាក់តែម្ដងហើយបើជើងយើងចង់ឬខ្លួនចេញពីកណ្ដាប់ដៃនៃរបបប្រជាការនេះលុះត្រាតែយើងមានឆន្ទៈគោលម្ដងច្បាស់លាស់ហើយមានទិសដៅច្បាស់លាស់បានយើងអាចរើបានបើមិនថាយើងគិតយកផលប្រយោជន៍ជាធំលៀបសការៈទូនេតិជាធំយើងមិនអាចរើបំរាស់ចេញពីកណ្ដាប់ដៃនៃរបបដឹកនាំសពថ្ងៃនេះបានទេអញ្ចឹងចំពោះខ្ញុំកណាយល់ឃើញថារាល់ទស្សនៈទានក៏ដូចជាកំណត់របស់លោកគ្រូហៅសុខុនគាត់បានលើកឡើងពីចំណុចវិជ្ជមានរបស់សម្ដេចក្លាហោមសរខេងផ្កាយសំណាងហើយមានច្រើនចំណុចរហូតដល់ជាង10ចំណុចអញ្ចឹងបានសេចក្ដីថារំលឹកមកវាផុតឆ្លាស់បាត់ទៅហើយមិនខុសពីមានដើមឈើជាច្រើនដើមកំពុងដុះជ្រុងច្រាងមានដើមគគីដើមបេងដើមគញូងប៉ុន្តែរំលឹកតែដើមគញូងមួយហើយដោយឡែកដើមបេងដើមអីមិនបានរំលឹកហើយនឹងវាជាគ្រោះអកុសលរបស់លោកគ្រូហោសុខុនគាត់រំលឹកនៅក្នុងស្ថានភាពមួយដែលគេកំពុងតែបែកបាក់គ្នាកំពុងតែមានបរិវេតកម្មផ្ទៃក្នុងរបស់គណៈបព្វជិជនជារួមមកខ្ញុំកណាធម្មភាពក៏សរសើរនៅទឹកចិត្តដ៏ក្លាហានមោះមុតរបស់លោកគ្រូហោសុខុនប្រហែលជាគាត់បានដឹងយ៉ាងច្បាស់តទៅនឹងរឿងរ៉ាវទីក្នុងរបស់គណៈបព្វប្រជាជនហើយបានគាត់ឆ្លៀតពេលរំលឹកចេញរឿងអស់នេះនឹងទី1ទី2អាចថាគាត់មានការជួយចាប់ទៅនឹងរបបការដឹកនាំសពថ្ងៃនេះប៉ុន្តែតែគាត់រួមរស់នៅក្នុងគណៈបព្វប្រជាជនផ្សារភ្ជាប់ទំនាក់ទំនងមិត្តភាពមេត្រីភាពជាមួយគណៈបព្វប្រជាជនក៏ប៉ុន្តែតែគាត់មានទឹកចិត្តរំដំកតិមួយគឺគាត់ស្រឡាញ់ជាតិស្រឡាញ់សាសនាបើគាត់មិនស្រឡាញ់ជាតិមិនស្រឡាញ់សាសនាទេគាត់មិនដល់ថ្នាក់ទៅធ្វើញាត់ប្រិតមេដៃអីដាក់ទឹកសុំហតីដើម្បីប្តឹងលោកខំវិសនាដែលជាប្រធានគណៈបក NDP នោះទេអានេះជាសក្ខីកម្មបញ្ជាក់ឃើញថាយើងទាំងអស់គ្នាគួរតែកោតសរសើរនៅទឹកចិត្តដែលគាត់ក្លាហានហ៊ានចេញមុខតស៊ូជាមួយនឹងបុគ្គលដែលថ្មិលអត្តសាសនាដែលតែងតែប្រមាថមាក់ងាយដល់ប្រសងក៏ដូចជាមាក់ងាយដល់ពុទ្ធសាសនិកអ្នកកាន់ពុទ្ធសាសនាផងដែរ
នេះហើយដែលយើងទាំងអស់គ្នាបានជជែកធ្វើការថកសួរថ្ងៃនេះគឺដើម្បីរំលឹកនៅចំណុចវិជ្ជមានខ្លះចំពោះលោកគ្រូហៅសុខុនហើយក៏ដូចជាចំណុចអវិជ្ជមានខ្លះដែលគាត់បានធ្វើគាត់បានចូលរួមក្នុងសង្គមមួយនេះចំណុចវិជ្ជមានដែលខ្ញុំកណាអាត្មានឹងលើកឡើងនៅក្នុងចំណុចមួយដែលគាត់បាននិយាយថាមានតែសម្ដេចកាឡាហោមសខេងណាមានតែសម្ដេចកាឡាហោមសខេងម្នាក់មួយប៉ុណ្ណោះដែលអាចការពារនៅប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្មែរក៏ដូចជាទីផ្សារសេដ្ឋកិច្ចរបស់ខ្មែរបានគឺបានសេចក្តីថាមានតែសម្ដេចកាឡាហោមសខេងទេដែលអាចការពារមិនឲ្យអន្តរជាតិជាពិសេសសហភាពអឺរ៉ុបគេដកប្រព័ន្ធអនុគ្រោះពន្ធ EBA ពីចេញពីកម្ពុជានឹងគឺបានសេចក្តីថាព្រះអង្គមើលឃើញថាសេដ្ឋកិច្ចខ្មែរនឹងមានអន្តរភាពក្រោយពីការដកប្រព័ន្ធអនុគ្រោះពន្ធនៅក្នុងប្រទេសកម្ពុជាហើយនឹងមានអន្តរភាពថវិកាយ៉ាងខ្លាំងអញ្ចឹងការណាបើថវិកាជាតិមានចំណូលតិចហើយរោងចក្រសហគ្រាសទៅបានបាត់ទ្វាសូម្បីតែកម្មករកសិករកម្មករខ្មែរជិត800,000នាក់តើគាត់មានវាសនាជួបយ៉ាងម៉េចខ្លះនេះហើយគឺជាការប្រួយបារម្ភគឺជាកង្វល់របស់លោកគ្រូហសុខុនដែលគាត់គិតចំពោះជាតិមាតុភូមិរបស់យើងហើយរឿងតាក់ទងនឹងប្រព័ន្ធអនុគ្រោះពន្ធនេះគឺមកដល់ពេលនេះម្ងនេះគឺសហគមន៍សហភាពអឺរ៉ុបទីកំពុងតែធ្វើការងារយ៉ាងដុតដៃដុតជើងសស្រាក់សស្រាំជាទីបំផុតគឺកាលពីថ្ងៃម្សិលមិញទី13កុម្ភៈកន្លងទៅនេះគេបានផ្ញើសារមកដល់បណ្ដាញអង្គការសង្គមស៊ីវិលក៏ដូចជាបណ្ដាញអ្នកសហជីវិតគណៈបសុគ្រូជាតិឲ្យបានដឹងថាគេកំពុងតែដំណើរការគណៈកំពុងតែដំណើរការអញ្ចឹងដំណើរការគឺមានរយៈពេល12ខែគណៈ12ខែអញ្ចឹងយើងមកដល់ពេលនេះគឺយើងបានកន្លងទៅខែមករា1កុម្ភៈចូលខែទី2អញ្ចឹងនៅតែ10ខែទៀតទេអញ្ចឹងវិធានការនៃការដកប្រព័ន្ធអនុគ្រោះពន្ធនឹងចូលជាធរមានហើយគេក៏បញ្ញាថាគេមើលឃើញថាប្រជាពលរដ្ឋខ្មែរកំពុងតែរងគ្រោះយ៉ាងពិតប្រាកដរលងគ្រោះក្នុងរបបដឹកនាំសត្វថ្ងៃដែលរបបដឹកនាំសត្វថ្ងៃបានរំលោភទៅលើសិទ្ធិកម្មកររំលោភទៅលើសិទ្ធិមនុស្សជាពិសេសគឺរបបដឹកនាំសត្វថ្ងៃបានសម្រេចចិត្តខុសគឺខុសតលតែមែនទែនខុសមិនអាចនឹងត្រឡប់មកវិញបានគឺហ៊ានរំលាយគណៈបកប្រឆាំងប្រឆាំងដល់ធំមួយនៅក្នុងប្រជាជាតិកម្ពុជាដែលមានតំណាងរាស្ត្ររហូតទៅ55រូបនឹងហើយហើយរហូតដល់រំលាយគណៈបកសង្គ្រោះជាតិហាមឃាត់តំណាងរាស្ត្ររហូតដល់ក្រុមប្រឹក្សាឃុំសង្កាត់ជាង5,007នាក់ហើយនឹងអ្នកដតីដតីផ្សេងទៀតសរុបទៅគឺជាង6,000នាក់ដែលកំពុងតែរងគ្រោះខ្លះរត់ចាត់ខ្ចាយប្រវត្តិប្រពន្ធប្រត់កូនទៅចម្លៀសទៅនៅប្រទេសផ្សេងផ្សេងដូចជាប្រទេសថៃប្រទេសម៉ាឡេស៊ីជាដើមខ្ញុំណាចង់ទាញចំណាប់អារម្មណ៍ដែលបីគុណបានលើកអំពីកាយសំណាងដែលបីគុណដែលលោកហោសុគន្ធធ្លាប់បានលើកឡើងមុនគេចាប់សឹក3-4ថ្ងៃកន្លងទៅនេះគឺយើងមើលឃើញថាលោកគ្រូហោសុគន្ធថាការលើកឡើងពីកាយសំណាង10ចំណុចនេះគឺជាគម្ពីរទេវតា
ហើយបើយើងមើលរូបភាពអាថ៌កំបាំងគណៈបព្វជិជនមានសញ្ញាទីតាបើលោកគ្រូហោសុខុនលោកលើកថាជាកំពីទីតាដែលបង្ហាញថាកាយសំណាងដល់ដំណុចគឺមានទៅលើដៃដល់គេតើវាអាចឆ្លុះពីចង្កថាថ្នាក់ដឹកនាំគំគូលគំគូលរបស់គណៈបព្វជិជនបោះជាសញ្ញាឲ្យលោកគ្រូហោសុខុននិយាយចំណុចនេះឬក៏ដោយសារលោកគ្រូហោសុខុនមើលឃើញថាអឺត្រូវតែបញ្ចេញពាក្យអាចកំបាំងថាគម្ពីរទេវតាអញ្ចឹងដើម្បីរក្សាសុវត្ថិភាពអ້ອຍអ្នកដែលជួយបញ្ជាឬក៏ជួយសហការអ້ອຍលោកគ្រូហោសុខុននិយាយចំណុចនេះលោកគ្រូជួយត្រិះរិះពិចារណាជុំវិញចំណុចនេះតើគម្ពីរទេវតាឯណាដែលអាចនិយាយជាមួយលោកគ្រូហោសុខុនបានក្នុងនាមជាមនុស្សប្រជាជនធម្មតាគម្ពីរទេវតារបស់គណៈបព្វជិជនដែលមានសញ្ញាទេវតាឬក៏យ៉ាងលោកគ្រូជួយពិភាក្សាចំណុចនេះលំអិតបន្តិចណាបាទជាមែនតើទៅកម្ពីទេវតានោះគឺជាកម្ពីរបស់គណៈបកប្រជាជនដែលមានរូបសញ្ញាទេវតាជានិមិត្តរូបហ្នឹងហើយដែលលោកដឹងថាកម្ពីហ្នឹងវាកំពុងតែប្រទីងបន្ទូងប្រឆាគ្នាប្រឆាគ្នាបែបហ្នឹងហើយអញ្ចឹងការដែលមានបុគ្គលណាមួយមករុញច្រានឬក៏មកជំរុញឲ្យលោកគ្រូហោសុខុនហ៊ានក្លាហានអីចេញនិយាយហែកឬក៏និយាយពីផ្ទៃក្នុងពីគំនិតខ្សោយរបស់គណៈបព្វជិជននឹងខ្ញុំតាមទស្សនៈខ្ញុំគណៈថាភាពផ្ទាល់ថាមិនមានទេប៉ុន្តែគឺជាឆន្ទៈថាជាឆន្ទៈពិតប្រកបដែលលោកគ្រូគាត់បានដឹងគាត់បានឮគាត់បានឃើញថាដោយសមាធិឬការយល់ឃើញត្រូវរបស់គាត់ក៏គិតថាបើគាត់មិននិយាយទេគ្មានណាមួយហ៊ាននិយាយទេពីរឿងនេះអរអរគឺគាត់ជាអ្នកសម្ដែងត្រង់ចំណុចនេះលើលើអំពីគិតធ្វើដោយឆន្ទៈគិតធ្វើហើយយើងអាចអាចលើសកម្មភាពបន្តិចតររបស់លោកគ្រូហោសុខុនបានទី1យើងមើលឃើញថាមន្ត្រីសង្គមទូទាំងប្រទេសមិនមានអ្នកណាហ៊ានចេញសេចក្តីថ្លែងការណ៍ឬក៏ហ៊ានចេញសកម្មភាពប្រមូលញាតិញោមពុទ្ធបរិស័ទឲ្យធ្វើការប្រឆាំងជាមួយមូលគលមេតសាសនាប្រធានគណៈបច្ចេកប្រមាថជាប្រមាថក្នុងក្រុមព្រឿនហើយរួយខ្លួនរីឯបុគ្គលសាមញ្ញធម្មតាហ៊ានធ្វើការជាប្រមាថអានជាគុកឬក៏គេនឹងចោទកាន់ហើយមិនមានត្រឹមតែតែក្នុងជួនក្រុមត្រកូលហ៊ុនឲ្យមកចាប់ដោយទិលដៃស៊ូសំនួរក្នុងនាមរដ្ឋជនទន្ទេទេផងដូច្នេះហើយយើងមើលឃើញថាលោកគ្រូហោសុខុនប្រៀបទីស្នាក់ដៃយ៉ាងហោចណាស់ទៅគឺមានភាពប្រហានប្រមេប្រមូលអំពីការចូលរួមដែលយកស្នាមដៃទៅដឹងតឡាកាឲ្យចាត់វិធានការទៅលើបុគ្គលគឹមវិស្នាតាហ៊ុនសែនទូរស័ព្ទទៅពេញជាដាក់ជំរឿនឲ្យលោកគ្រូហោសុខុនពីចំណុចនេះអាចជាការជួយជ្រោមជ្រែងឲ្យបុគ្គលជាប្រមាថឡើងកឬក៏ជាការបិទបាំងអំពីកំពីទីតាដែលបែកបាក់នៅទីក្នុងណាណាកណាហ្នឹងចំពោះទស្សនៈខ្ញុំកណាខ្ញុំកណាគិតថាបានន័យថាអាកំបាំងទាំងឡាយទាំងពួងរបស់គណៈបព្វជិជនត្រូវបានលេតត្បាត្រូវបានបង្ហាញជាសាធារណៈហើយពេលនេះពីមុនមកយើងទាំងអស់គ្នាទាំងប្រសង់ឬជាកុហកពុទ្ធបរិស័ទនៅព្រះរាជាណាចក្រកម្ពុជានៅតែមានមន្ទិលថាតើខំវិស្នាជារណាហើយគណៈបកខមវិស្នាដែលមានឈ្មោះថាគណៈបសម្ព័ន្ធអបិលិបដាធិបជាប្រតិបតីហើយកាត់ថា LDP ហ្នឹងធ្វើទៅដើម្បីរកសន្លឹកណោតរកការគ្រប់គ្រងពីប្រជាពលរដ្ឋឬក៏ធ្វើទៅដើម្បីជាបំរើឲ្យតែគណៈបក
ប្រជាជនកម្ពុជានេះគឺបានន័យថាជាការលិទ្ធដាងមួយហើយហើយយើងទាំងអស់គ្នាសម្រាប់ជាចិត្តយល់ត្រូវទាំងអស់គ្នាថាពេលនេះគឺបានន័យថាគណៈបកកម្មវិសនាគ្រាន់តែជាគណៈបកអាយ៉បំរើឲ្យផលប្រយោជន៍គណៈបកប្រជាជនតែប៉ុណ្្នឹងទេបានន័យថារាល់សកម្មភាពនៃការទៀមទាការតវ៉ាការប្រឹងប្រល់របស់បងគ្រូហៅសខុនគឺវាគ្មានប្រយោជន៍អ្វីតទៅសោះបានន័យថាគេមិនចាប់អារម្មណ៍ទេមិនមែនជាជាផលប្រយោជន៍របស់គណៈបកប្រជាជនទេអញ្ចឹងគេទម្លាក់កម្មវិសនានឹងហៅសខុនហើយពេលនេះគឺគេលើកកម្មវិសនាដល់ហើយបានន័យថាគេប្រល់ឱកាសកម្មវិសនាឈ្នះនៅការប្រកួតជាមួយហៅសខុននៅពេលនេះហើយអញ្ចឹងសូមប្រាប់ទៅប្រជាពលរដ្ឋទូទាំងប្រទេសថាយើងទាំងអស់គ្នាដឹងហើយថាគណៈបកកម្មវិសនានេះគឺជាគណៈបកអមរាអាយងរបស់គណៈបកប្រជាជនថានឹង 100% មិនអាចប្រកែកបានឡើយអញ្ចឹងយើងទាំងអស់គ្នាត្រូវតែចេះគិតចេះពិចារណារួមគ្នាមានប្រសងនឹងកោះចម្ដាំគឺថាការប្រមាថមងាយការមើងងាយដល់តម្លៃពុទ្ធសាសនាគឺលោកកម្មវិសនានឹងមិនមែនជាហោសកុនទេហោសកុនធ្វើទៅគោលម្ដងរបស់ការពារតម្លៃជាតិនិងតម្លៃសាសនាហើយអ្វីៗក៏ឲ្យដែលគណៈបកប្រជាជនធ្វើមកដល់ពេលនេះដែលអាជ្ញាធររបស់គណៈបកប្រជាជនធ្វើមកដល់ពេលនេះគឺធ្វើដើម្បីតម្រូវត្រឹកចិត្តដល់លោកកម្ពុជាដែលជាមេបកសម្ព័ន្ធដើម្បីលទ្ធិប្រជាធិបតេយ្យហើយមិនបានតម្រូវចិត្តដល់ពុទ្ធសាសនិកដែលមានចំនួនដល់ច្រើនដល់លោកនៅក្នុងប្រទេសកម្ពុជាហើយក៏បានតម្រូវដល់ម្ចាស់ឆ្នោតដែលតែងតែបោះឆ្នោតគ្រប់គ្រងដល់គណៈបកប្រជាជនកន្លងទៅផងដែរហើយខ្ញុំក៏ណាថាក៏មានការសោកស្ដាយមែនទែនដែលមិនគួរណាគណៈបកដឹកនាំរដ្ឋមួយដឹកនាំប្រទេសមួយបែរទៅជាគ្រប់គ្រងគណៈបកដែលតែងតែប្រមាថអ្នកងាយដល់ហៅតម្លៃដល់សិលធម៌សង្គមក៏ដូចជាសិលធម៌របស់ប្រជាជនខ្មែរនៅក្នុងប្រទេសមួយដែលមានប្រពៃណីវប្បធម៌ល្អផូរផង់ហើយបែរជាមានគណៈបកមួយទៅប្រមាថអ្នកងាយទាំងសាសនាទាំងវប្បធម៌ជាដើមឡើយនេះគួរឲ្យសោកស្ដាយតលតែមែនទែនយ៉ាងគឺយើងទាំងអស់គ្នាចូលរួមស្កោតោហើយចូលរួមសម្រាប់ចិត្តទាំងអស់គ្នាហើយទៅពេលខាងមុខនេះបើសិនទីនៅក្នុងកលតិសៈមួយដែលមានការបោះឆ្នោតមកវិញយើងទាំងអស់គ្នាត្រូវតែសម្រេចចិត្តច្បាស់លាស់ថាយើងគួរតែបោះឆ្នោតឲ្យគណៈបកណាតែយើងជាទីក្រៃសង្ឃឹមរបស់យើងដែលការពារជាតិបានការពារសាសនាបានការពារវប្បធម៌បានខ្ញុំក៏ណាចូលរួមប៉ុណ្ណឹងអរគុណអរគុណលោកគ្រូខឹមមុនណាបកគីពីលីលីដោយសារកម្មវិធីចាប់ដើមពីរឿងទៀតហើយសម្ដែងខ្ញុំក៏ណាលេងច្បាស់ទៅខាងលោកគ្រូជាពិធីម្ដងខាងគ្រូសម្ដែងនៅបាត់ធម្មតាទេតើតម្លៃរបស់លោកគ្រូហោសុខុនដែលហ៊ានគីងគោប្រឆាំងនឹងគោលមានអេតសាសនាបេជាត្រូវរដ្ឋាភិបាលហ៊ុនសែនធ្វើទារុណកម្មចាប់សឹកអស់ពីវិជ្ជាពិភពនេះបើជាប្រជារដ្ឋខ្មែរគួរឲ្យតម្លៃទៅលើរដ្ឋាភិបាលហ៊ុនសែនឬឲ្យតម្លៃទៅលើលោកគ្រូហោសុខុនដែលមានភាពក្លាហាននិយាយការពិតផងហើយហ៊ានការពារតម្លៃសាសនាផងបើអោយតម្លៃលើលោកគ្រូហោសុខុនតើគូចាប់ដើមជួយគ្រូហោសុខុនដោយពីណានេះមុនលោកគ្រូជាពិធីកណាសូមអរគុណលោកគ្រូដែលបានសួរសំណួរដ៏ល្អហើយមានប្រយោជន៍សារៈសំខាន់ដល់ប្រជាពលរដ្ឋខ្មែរដែលអាជ្ញាធរលោកហ៊ុនសែនបានចាប់ស្រឹក
លោកគ្រូហៅសុខុននេះក៏យើងគិតថាលោកគ្រូហៅសុខុនសឹកហើយពជាពលរដ្ឋតែងឲ្យតម្លៃលើអ្នកស្នេហាជាតិបងប្អូនខ្មែរយើងសម័យនេះមិនល្ងងដូចសម័យមុនគេចេះតែឃោសនាបោកបញ្ឆោតទៅទេដូច្នេះលោកគ្រូហៅសុខុនលោកធ្វើដើម្បីជាតិដើម្បីសាសនាជាពលរដ្ឋខ្មែរគួរឲ្យតម្លៃគាំទ្រគាត់តែអាញាធរលោកហ៊ុនសែនឬរបបលោកហ៊ុនសែនដឹកនាំតែតែងតែបំផ្លាញពុទ្ធសាសនាតែងតែធ្វើបាបប្រសង់កំចាត់ប្រសង់អ្នកស្នេហាជាតិអ្នកស្រឡាញ់ប្រយោជន៍រួមវាមិនខុសអីពីសម័យប៉ុលពតនោះទេកណាប៉ុលសម័យប៉ុលពតក៏បដិញប្រសឹកចាប់ប្រសឹកហើយគាត់តែងតែទេសដៀលសម័យប៉ុលពតជាសម័យមួយដែលសម្លាប់ប្រជាពលរដ្ឋធ្វើបាបប្រសង់ធ្វើរំលែងពុទ្ធសាសនាសម័យនេះគេមិនរំលែងពុទ្ធសាសនាទេគេទុកសាសនាជាឧបករណ៍ដើម្បីបម្រើផលប្រយោជន៍អំណាចរបស់តកូលហ៊ុនហើយនឹងបម្រើផលប្រយោជន៍យូនយកព្រះមហាក្សត្រមកបាំងមុខយកស្ថាប័នពុទ្ធសាសនាមកបាំងមុខតែសួរថាគេធ្វើទាំងអស់នោះគេធ្វើដើម្បីការពារប្រយោជន៍បម្រើផលប្រយោជន៍គណៈបកប្រជាជនដែលជាគណៈបកនយោបាយយូនអញ្ចឹងដូច្នេះប្រជាពលរដ្ឋខ្មែរយើងដឹងច្បាស់ណាស់ដឹងច្បាស់ពិតប្រាកដថាអញ្ញាធរហ៊ុនសែនរបស់លោកហ៊ុនសែននេះចាប់សឹកគាត់នេះគឺជាការចាប់សឹកដោយមិនមានផលប្រយោជន៍អ្វីដល់គណៈបករបស់ប្រជាជនឬតកូលហ៊ុនទេដោយសារគាត់លើកតម្កើងសរសើរសម្ដេចសុខេងនេះជឿមានញោមនៅក្នុង Facebook គាត់បាននិយាយថាសួរថាយើងត្រូវនាំគ្នាទៅសារមន្ត្រីគណៈបកប្រជាជននៅក្នុងនោះឲ្យបានពី3នាក់ទៀតដើម្បីឲ្យផ្ទៃក្នុងរបស់គណៈបកប្រជាជននោះរួមកោះរង្គើបែកបាក់ផ្ទៃក្នុងនេះគឺជាយុបល់មួយដែលគាត់ល្អណាញោមនៅក្នុងនេះដែលគាត់និយាយរូបពិតហ្នឹងណាគឺជាការត្រឹមត្រូវដូច្នេះមហាជួរយើងគាំទ្រតែគាំទ្រទង្វើរបស់លោកគ្រូហៅសុខុនហើយត្រូវជួយគាត់ការពារគាត់ដើម្បីសាមគ្គីគ្នាដើម្បីកម្ចាត់របបផ្ដាច់ការលោកហ៊ុនសែនយើងត្រូវតែបដូរយើងត្រូវតែបដូរយើងត្រូវបដូរមេដឹកនាំបើយើងបដូរមេដឹកនាំបានអ្វីអ្វីវាត្រូវចាប់អស់យើងប្រសងក៏លែងឆ្លោះទាស់តែងគ្នាបើសិនមេដឹកនាំខាងក្រោយធ្វើមិនល្អយើងក៏ត្រូវតែបោះឆ្នោតទម្លាក់ឬក៏ធ្វើអ្វីដើម្បីការពារផលប្រយោជន៍របស់ប្រទេសជាតិយើងមិនស្រឡាញ់បុគ្គលណាដែលធ្វើអ្វីមួយបំផ្លាញជាតិសាសន៍យើងបានទេបំផ្លាញសាសនាយើងបានទេអញ្ចឹងមហាជនត្រូវមានកម្លាំងចិត្តត្រូវមានទឹកចិត្តយ៉ាងនេះបានយើងការពារប្រទេសជាតិរបស់យើងបានទេណាសូមអរយុបល់ប៉ុណ្ណេះសំរុនដែលប្រគិនទៅលោកគ្រូមិនណាតើបើបន្តជារបបក្រុងភ្នំពេញតម្លៃពុទ្ធសាសនានឹងអាប់អូនប៉ុណ្ណាបើសិនជាលោកគ្រូហោសុខុនជាអ្នកការពារតម្លៃពុទ្ធសាសនាហើយបែជារដ្ឋបាលរបស់ហ៊ុនសែនកុំចាត់ដោយយងភ្នំព្រីតៃគឺចាប់សិនដាលាទៀតហើយចោទថាសុំសឹកដោយខ្លួនឯងបើបន្តជារបបបន្តទៅទៀតយើងអាចជួបហានិភ័យអីខ្លះតើពលរដ្ឋស្នេហាជាតិយើងអាចដកលើទៀតទេបើសិនជាពលរដ្ឋស្នេហាជាតិចេញមកគ្រុនតលិចពលរដ្ឋមកហ៊ុនសែនដឹកដឹករួចចោលអញ្ចឹងយើងត្រូវបន្តគឹមគ្រុនហ៊ុនសែនគឹមគ្រុនហោសុខុនតាមណាចា
ព្រះអង្គណាព្រះអង្គសុខលោកគ្រូក្រុមគុណណាគណាបាទណាបច្ចុប្បន្នមកលោកគ្រូណាក្បែរនៅស្រុកបារីណាយោណាសរុបនៅទស្សនៈថាចុងក្រោយជាចំបល់ខ្ញុំគណាគឺប្រជាពលរដ្ឋភាគច្រើននៅលោកហើយនៅក្នុងប្រទេសក្រៅប្រទេសគឺគ្រប់ត្រជំហរដាច់ខាតគឺគ្រូហោសុខុនដែលគាត់មានទឹកចិត្តជាតិនិយមស្រឡាញ់ជាតិស្រឡាញ់សាសនាការពារជាតិការពារសាសនាហើយដោយឡែកភាគីខាងអាជ្ញាធរដែលធ្វើសកម្មភាពដល់ប្រិយស័យហើយដែលបំពេញទៅនឹងច្បាប់ទាំងពុទ្ធចក្រអាណាចក្រហើយបានចាប់បង្ខំផ្សឹកលោកគ្រូហោសុខុនទាំងតកហល់បែបនេះគឺប្រជាពលរដ្ឋក៏ដូចជាពុទ្ធសាសនិកទាំងក្នុងប្រទេសនិងក្រៅប្រទេសគេមិនអាចទទួលយកបានឡើយហើយសូមប្រាំទៅដល់របបដឹកនាំមកសពថ្ងៃផងថាសូមមេត្តាពិចារណាឡើងវិញរាល់ទង្វើរាល់សកម្មភាពទាំងឡាយទាំងពួងព្រោះអន្តរជាតិគេមិនពង្រើយកតាយទេមកដល់ពេលនេះម៉ោងនេះគឺគេឈរខាងប្រជាពលរដ្ឋខ្មែរអ្នកស្នេហាជាតិគ្រប់រូបហើយជាពិសេសអង្គការសង្គមស៊ីវិលដែលគាត់មានទឹកចិត្តស្នេហាជាតិបានតស៊ូរួមជាមួយនឹងចលនាអ្នកស្នេហាជាតិពេញពិភពលោកដើម្បីតស៊ូមតិជំរុញអន្តរជាតិយកចិត្តដាក់ហើយមកដល់ពេលនេះគឺអន្តរជាតិគេបានយកចិត្តដាក់យ៉ាងពិតប្រាកដហើយថ្ងៃនេះខ្ញុំកណាថ្មបានទទួលសារមួយថ្មីថ្មីពីសហរដ្ឋអាមេរិកដែលទីក្រុងវ៉ាស៊ីនតោនគេបានប្រាប់មកថាគេកំពុងតែជំរុញច្បាប់ GSP ឲ្យបានចេញបន្តបន្ទាប់មកក្រោយនឹងសហភាពអឺរ៉ុបផងដែរនេះគឺជាអ្វីដែលជាព័ត៌មានថ្មីថ្មីសម្រាប់ជាប្រក្រតីយើងចឹងកាលណាអឺរ៉ុបគេធ្វើយ៉ាងណាគឺសម្ព័ន្ធភាពអាមេរិកគឺក៏គេធ្វើយ៉ាងនោះដែរអញ្ចឹងទេយើងទាំងអស់គ្នាត្រូវតែក្រោកទាំងអស់គ្នាតស៊ូមតិទាំងថ្នាក់ជាតិទាំងអន្តរជាតិដើម្បីទាមទារយកមកវិញនៅលទ្ធិប្រជាធិបតេយ្យសេរីពហុបកជាពិសេសការបោះឆ្នោតដោយសេរីយុត្តិធម៌ត្រឹមត្រូវមានអន្តរជាតិជាអាជ្ញាកណ្ដាលទើបខ្មែរយើងអាចទទួលយកបាននៅភាពថាយុត្តិធម៌និងសមភាពចំពោះមុខច្បាប់ហើយកាលណាបើមិនមានវត្តមានអន្តរជាតិដោយការបោះឆ្នោតកន្លងទៅទេការបោះឆ្នោតទាំងឡាយនោះសុទ្ធតែជាការបោះឆ្នោតអបៃលកបៃលោការបោះឆ្នោតលេងសើចគ្រាន់តែជាការបង្វែរស្ថានភាពការបន្លប់ស្ថានភាពការបំភ្លឺការបំភ្លៃបាត់បង់នៅព័ត៌មានពិតតាមពិតទៅប្រជាពលរដ្ឋយើងនៅក្នុងស្រុកគឺមានការរងគ្រោះគ្រប់បែបគ្រប់យ៉ាងរងគ្រោះនៅការរំលំពានដីធ្លីរងគ្រោះនឹងការគំរាមកំហែងទ្រព្យសម្បត្តិមុខរបរផ្សេងផ្សេងជាពិសេសកសិកររងគ្រោះដោយសារផលិតស្រូវបានហើយមិនដឹងថាយកទៅលក់នៅទីណាស្រូវក៏ចេះចុះថ្លោកចុះថោកមួយគីឡូនឹងមិនបាននឹងស្មើពងមានពងទាមកក្របផងមកដល់ពេលនេះអញ្ចឹងសួរថាឲ្យប្រជាកសិករយើងរស់នៅដោយរបៀបណានេះហើយសុទ្ធតែជាការរងគ្រោះរបស់ប្រជាពលរដ្ឋខ្មែរដោយដៃអាជីវករប្រតិកម្មផ្សេងៗទៀតតាមអាសាទទួលបានថាលក់ដូរមួយថ្ងៃមួយថ្ងៃនេះគឺមិនសូវជាដាច់ទេហើយមិនសូវជាបានផលកម្រៃមិនប្រហែលដែរនេះហើយគ្រាន់តែជាការដែលយើងទទួលនៅការដកប្រព័ន្ធអនុគ្រោះពន្ធ
ជាដំណាក់កាលដំបូងផងហើយចម្រុំដំណើរវត្តបន្តពីការអភិវឌ្ឍអនុពួន EBA GSP ទៀតសូថាក្រោយដល់មួយទៀតមានតនកម្មសេដ្ឋកិច្ចមានការបង្កអត្រសម្បត្តិឬក៏អ្វីគម្រាមមកតនកម្មឲ្យចេញពីអន្តរជាតិទៀតសូថាតើរបបដឹកនាំសព្វថ្ងៃតើគាត់អាយុបានតើគាត់មានលុយណាមកដើម្បីបានប្រខែដើម្បីវិជ្ជាដូចជាហ៊ានហើយមានលុយណាមកអភិវឌ្ឍទីជាតិតើគាត់អាចរៀបបានយ៉ាងណាអានេះមិនអាចទំពឹងទៅលើទឹកចិនទេហើយទូទៅកន្លងទៅទឹកចិនលុយចិនប្រមាណ600លានហើយទឹកចិនគេកុងត្រាឲ្យ3ឆ្នាំ600លានហើយថាវិការ600លានមកដោះស្រាយដំណាយទូទាំងប្រទេសសុខាតាចំណាយគ្រប់ទេតាមចំណាយគ្រប់ទេនេះឲ្យប្រសិទ្ធភាពហានិភ័យយើងគួរឲ្យសោកស្ដាយតែរបបដឹកនាំសព្វថ្ងៃមិនទេមើលគេមិនទេមើលពិភពលោកគេម្នាក់ម្នាក់គេប្រឹងសវ៉ាចាប់យកប្រទេសមហាអំណាចធំធំខាងសេរីដែលមានទីផ្សារទំនើបល្អទីផ្សារធំទូលាយហើយមានចំណេញមានភាពចំណេញដល់ប្រទេសជាតិមានចំណេញដល់ប្រជាពលរដ្ឋហើយសូម្បីតែចិនខ្លួនឯងក៏បាននាំទំនិញច្រើនដល់លោកទៅលោកនៅទីផ្សារចិនអតិថិជនអាមេរិកចិនហ្នឹងនាំទំនិញទៅលោកនៅទីផ្សារអាមេរិកដល់ឡែកអាមេរិកទៅនាំតិចតួចទៅស្រុកចិនហើយយើងទៅនំពឹងនៅទីផ្សារចិនឲ្យចិនគេទិញក៏មួយឆ្នាំឲ្យ40តោនអីអីចឹងទៅវាដូចជាមិនអាចនឹងជួយប្រជាពលរដ្ឋយើងឲ្យកាត់បន្ថយនៅពីក្រីក្រនេះបានទេសូមបញ្ជាក់រំលឹកឡើងវិញហើយសូមស្ដារមកវិញកាយតម្រូវមកវិញគឺមិនតន់ពោះពេលទេព្រោះអឺរ៉ុបរៃអាមេរិកឯងគេទុកពេលឲ្យយើងអាចជជែកគ្នាចរចាគ្នារកច្រកចេញគ្នាណារកច្រកចេញរកដំណោះស្រាយក្នុងនាមយើងជាចិត្តសាស្ត្រតែមួយខ្មែរដូចគ្នាយើងមិនចង់ឆ្លោះគ្នាទល់មុខគ្នាទេយើងគាត់តែឆ្លោះគ្នាដោយទស្សនៈដោយគំនិតតែប៉ុណ្្នឹងទេប៉ុន្តែចំពោះជាតិមាតុភូមិយើងគឺយើងរាសាទាំងអស់គ្នាការពារទាំងអស់គ្នាដើម្បីឲ្យជាតិមាតុភូមិយើងគង់វង្សថិតថេរជាប្រយោជន៍ដល់ប្រជាពលរដ្ឋក៏ដូចជាយុវជនខ្មែរកូនចៅយើងជំនាន់ក្រោយបានដឹងបានស្គាល់ថាអតម្លៃនៃការតស៊ូរបស់វីរៈប្រុសរបស់ពលរដ្ឋជំនាន់មុនគឺខ្លាំងក្លាណាស់មុខមុតខ្លាំងក្លាណាស់ដើម្បីរក្សាឲ្យជាតិគង់វង្សមកដល់សពថ្ងៃនេះអញ្ចឹងកុំឲ្យអ្នកយុវជនសកលក្រោយអ្នកបន្តវេនគេរិះគន់ក៏ដូចជាគេប្រមាថមើលងាយថាអ្នកដឹកនាំជំនាន់មុនបានបំភ្លេចបំផ្លាញជាតិដល់កម្រិតសូន្យអានេះយើងគួរតែផ្ញើរលឹកឡើងវិញហើយដូចជាករណីលោកគ្រូហោសុខុននេះជាករណីមួយក្តៅហើយរសើបផងដែរដែលมันគួរឲ្យកើតមានក្នុងសង្គមយើងតទៅទៀតទេទោះជាល្បិចកលនយោបាយឬក៏ជាឧបករណ៍នយោបាយប្រើយ៉ាងណាក៏ដោយក៏យើងមិនគួរណាទៅចាប់បង្ខំប្រសពប្រសងដោយតកហល់បែបនេះទេក្នុងនាមយើងជាពុទ្ធសាសនិកជនយើងសោកស្ដាយនៅក្នុងវើដឹកនាំរបស់អាជ្ញាធរសពថ្ងៃនេះចូលរួមប៉ុណ្ណឹងទៀតអរគុណខ្ញុំគណៈចង់ទៅថែមមនុស្សនេះទីបែបព្រឹកហើយនៅស្រុកប្រាំងសូមរំខានពីវិលនេះអរគុណខ្ញុំគណៈអាចមានសំណួរមួយបន្ថែមត្រង់ថាបើសិនជាមិនយូរប៉ុន្មានក្រោយពីគេចាប់សឹកលោកគ្រូហោសុខុនហើយគេលួចចិត្តវិញគេអាចអោយលួយលោកគ្រូហោសុខុនទៅបង្កើតគណៈបកមួយ
បើលោកគ្រូហោសុខុនព្រមធ្វើមានន័យថាជូនទៀតគេតែទុយទៅវិញបើលោកគ្រូហោសុខុនមិនព្រមតបតបកាត់ហើយរងចាំឱកាសជួបជាមួយនឹងជាទៀតតែនៅពីនឹងលោកគ្រូហោសុខុនមានចម្លៃពុះណាស់សម្រាប់សង្គមជាតិខ្មែរប៉ុន្តែលោកគ្រូវិភាគមើលតើអាចលោកគ្រូហោសុខុនទៅបង្កើតប៉ះនៅពីណាមួយទេបើបង្កើតប៉ះពលវិខ្លះខ្លះចំណុចនេះសូមឲ្យជាអនុសាសន៍ទៅលោកគ្រូហោសុខុនណាជាអនុសាសន៍របស់គ្រឿងក្រាថាចំពោះលោកគ្រូហោសុខុនបើសិនជាគាត់មានជំរឿមួយត្រឹមត្រូវគាត់នឹងមានអនាគតល្អប៉ុន្តែបើគាត់មានជំរឿមួយខុសគាត់នឹងខូចអនាគតបែរថាអនាគតចាប់ពីពេលនេះតទៅជំរឿត្រឹមត្រូវនោះគឺចង់និយាយថាកាលណាបើគាត់ភ្លក់រសជាតិនៅក្នុងរបបដឹកនាំសពថ្ងៃនេះហើយភ្លក់រសជាតិជាមួយគណៈបកប្រជាជនមកប្រមាណដូចថា71ទសវត្សរ៍មកប៉ុន្តែហើយគឺគាត់អាចស្គាល់រសជាតិហើយថាការបត់បែនការល្បិចកិច្ចកលគ្រប់បែបគ្រប់យ៉ាងការធ្វើនយោបាយប្រជាធិបតេយ្យយ៉ាងណាយ៉ាងណាចំពោះប្រជាពលរដ្ឋគាត់ដឹងហើយបើគាត់នៅតែបន្តធ្វើជាមិត្តភាពឬក៏កិច្ចសហប្រតិបត្តិការជាមួយនឹងគណៈបកប្រជាជនតទៅទៀតចឹងកិត្តិយសគេឈ្មោះក៏ដូចជារាល់ស្នាដៃក៏ដូចជាគុណធម៌ដែលគាត់បានធ្វើកន្លងទៅចំពោះជាមិត្តភូមិនឹងគឺมันអាចតបស្នងសងគុណបរគាត់វិញនៅក្នុងនៃមួយល្អប្រសើរសម្រាប់គាត់ក៏ដូចជាកិត្តិយសគេឈ្មោះគាត់គឺมันមានតទៅទៀតទេសម្រាប់ការដែលគាត់សម្រេចចិត្តខុសដើរគ្រប់លើខុសនៅពេលចុងក្រោយនេះអរគុណប៉ុន្តែទស្សនៈរបស់លោកទើលតើអាចគណៈយុវជនទីលីងមិនអុយជំរុញដល់ដំណាក់កាលចុងក្រោយឲ្យលោកហោសុខុនកើតបាក់នេះវាមែនតើទៅជាវាអាចជាជម្រើសនឹងណាវាអាចជាជម្រើសមួយដែលអាចថាឲ្យហោសុខុនកើតគណៈបាក់មួយតាមបីធ្វើការប្រគល់ប្រជែងជាមួយនឹងគណៈបរតីតូចៗទៀតព្រោះថាគណៈបាក់យើងដឹងហើយគណៈបកសុខខ្មែរយើងមានច្រើនណាស់ម្ដងហើយនេះគឺជា20គណៈបកហើយអញ្ចឹង20គណៈបកនេះគ្រាន់តែជាគណៈបកសម្រាប់ទប់ជើងក្រែឬក៏ដេកសមុខនៅក្បែរជើងក្រែរបបប្រជាតែប៉ុណ្្នឹងទេវាគ្មានបញ្ចោតអ្វីទេអញ្ចឹងបើគាត់យល់ឃើញច្បាស់លាស់ហើយគាត់មានសុភវិនិច្ឆ័យច្បាស់លាស់ដោយខ្លួនគាត់សង្ឃឹមថាគាត់មិនអាចនឹងចូលរួមនៅក្នុងការបង្កើតគណៈបកនេះតទៅទៀតទេគណៈអបអរគុណគ្រូចំពោះទេសនាដែលខ្ញុំបានដឹងឡើងនេះខ្ញុំសូមគោរពទៅដល់ពុទ្ធិនេះចុងក្រោយគ្រូពុទ្ធិញាតិខ្ញុំគិតបានឡើងក្នុងការផ្សាយរបស់យើងនេះថាគីចាប់ចាប់សឹកគ្រូហោខុនគ្រាន់តែចង់បន្លាយកុំអោយមានប្រសងអង្គណាមានប្រជាពលរដ្ឋមេហ៊ានដាក់ពីដឹងទៅបុគ្គលគំនិតសាសនាតើសង្គមរបស់ហ៊ុនសែនក្រុមគ្រឹមពីឯងជាសង្គមកាងគំនិតសាសនាមែនទេសង្គមកាងអង្គពុជរិទ្ធមែនទេហើយការចាប់សឹកនឹងជាការកាន់រៀមមែនទេពីសង្គមនេះសូមគេទៅលោកគ្រូជាពិធីគណៈសូមអរគុណច្រើនសូមអរគុណច្រើនដែលមានញាតិញោមខ្លះគាត់តែងឲ្យមតិយោបល់ល្អល្អតាមរយៈខមមែនតាមឡាយរបស់លោកគ្រូគឺជាការចាប់សឹកប្រសងដើម្បីគម្រាមប្រសងជាពិសេសក្រុមយើងតែម្ដងដែលកំពុងតែនិយាយពីបញ្ហាសង្គមជាតិទេសនយោបាយពេលណាចាប់ប្រសឹកមួយអង្គដូចជាគម្រាមដល់ប្រសងជាច្រើននៅក្នុងប្រទេសខ្មែរកុំឲ្យក្រោកឡើងនេះជាការជាយុបល់ជាទស្សនៈមួយត្រឹមត្រូវដែលលោកហ៊ុនសែនយកបញ្ហានេះយកមកគម្រាមលោកហ៊ុនសែនធ្លាប់និយាយហើយថាអាក៏
អាតូចគម្រាមអាធំនឹងដូច្នេះជានយោបាយរបស់ពួកកុម្មុយនីសគឺតែងធ្វើអញ្ចឹងតែធ្វើអ្វីមួយដើម្បីបំបាក់ស្មារតី20លានមហាជនមិនថាប្រសងមិនថាញាតិញោមជាពុទ្ធបរិស័ទមហាជនខ្មែរតែងតែឃើញទង្វើដ៏ប្រីខ្សៃរបស់ពួកកុម្មុយនីសផ្ដាច់ការនេះតែងធ្វើកន្លងទៅជាច្រើនរាប់សិបឆ្នាំមកហើយដូច្នេះគឺជាការគិតមួយដ៏ត្រឹមត្រូវនៅក្នុងទស្សនៈយុបល់របស់ញាតិញោមដែលសួរថាតើការចាប់ប្រសិទ្ធនេះអាចជាការបន្លាចប្រសងច្រើនអង្គពិតជាត្រឹមត្រូវបន្លាចប្រសងកុំឲ្យនិយាយទស្សនៈយុបល់គណៈសុំយុបល់ចុងក្រោយទៅលោកគ្រូធម្មមនីជាពិធីតើប្រសងមេគូចូលរួមគំរូលោកហោសខុនក្នុងភាពណាហើយពុរុមេគូជួយលោកហោសខុនក្នុងភាពណាហើយនោះចុងក្រោយមួយទៀតខ្ញុំគណៈសុទៅលោកគ្រូជាពិធីដដែលតើគណៈបពិជនអាចចេញរបាយការណ៍ថ្មីចោទប្រកាន់ថាលោកហោសខុនព្រឹត្តរឿងអបាទបាត់ងួនគឺអបាទបារាជី4ហើយបានបញ្ចប់ទៅទេអាចលីច្រកនោះដើម្បីអុយជាពិធីបរិស័ទថ្មីយើងស្អប់អពើមើលសងគណៈណាចាយើងដឹងហើយថាទង្វើរូបភាពរបស់គណៈបព្វជិជនតែងតែធ្វើកន្លងទៅហើយគឺធ្វើគ្រប់បែបចង់លេងជាមួយប្រសងមានតែរឿងស្រីរឿងស្រាជាពិសេសក្រុមខបវិសនាតែម្ដងដែលជាអ្នកដើរទូហែកហូគេរឿងប្រសងគ្រប់បែបយ៉ាងអានេះគឺជាយុទ្ធសាស្ត្ររបស់គណៈបព្វជិជនដែលគេឲ្យតាមសំពងវៃក្បាលប្រសងហើយយើងឃើញហើយនៅក្នុងបណ្ដាញ Facebook ពួកខំវេសនាដែលជាអាយ៉ងរបស់លោកហ៊ុនសែននោះតែងតែយករឿងប្រសងអាក្រក់អាក្រក់តែទៅផ្សព្វផ្សាយតាមប្រព័ន្ធឃោសនាមិនថាប្រសងនៅខ្មែរមិនថាប្រសងនៅប្រទេសជាតិប្រទេសណាណានោះទេលោកគ្រូបានលើកឡើងថាគុំវាសនាជាអាយ៉ងរបស់គណៈបជាជនតើគុំវាសនាដល់មកជួយគណៈបជាជនក្នុងភាពណាដើម្បីស្រ័យជាមួយបរិបទសាសនាគណៈគឺពិតប្រាកដណាស់គណៈបពខមេសរានោះគឺជាអលីភីឬជាបអាយ៉ងស៊ីឈ្នួលលោកហ៊ុនសែនជាគណៈបប្រឆាំងបើគាត់ចង់បានអំណាចគាត់មិនទៅជាគណៈបប្រឆាំងទេគាត់ទៅជាគណៈបការអំណាចចង់បានអំណាចឬជាគណៈបកការអំណាចឬគណៈបកសង្គ្រោះជាតិអញ្ចឹងចង់បានអំណាចដឹកនាំប្រទេសជាតិត្រូវតែយើងរកវិធីរិះគន់ប្រឆាំងបែបណាដែលវាយុត្តិធម៌ត្រឹមត្រូវតែគណៈបក LDP គណៈបកខំវេសនានេះគឺគាត់បែរជាមកប្រឆាំងនឹងគណៈបកប្រឆាំងដូចនេះហើយគាត់តែងតែអ្វីបាហាទៅលើបក្សសង្គ្រោះជាតិតើអង្គផលទៅគណៈបព្វជិជនដោយរូបភាពណាគណៈសង្ខេបខ្លីមកជ្រើសអង្គផលគណៈបក្សរូបភាពគឺដោយសារទាក់ទាញយុវជនបានច្រើនអស់ទាញយុវជនមួយចំនួនឬមហាជនមួយចំនួនក៏យល់ច្រឡំសង្ស័យខ្លះក៏ច្បាស់អញ្ចឹងទៅវាអង្គផលលើទាក់ទាញមហាជនតែមួយចំនួនមិនទៅឆ្លាញ់គ្រប់គ្រងបើអ្នកខ្លះមានការសង្ស័យទៅលើគណៈបព្វប្រឆាំង
ថាបណ្ដាប្រជាមិនដែលធ្វើអ្វីតែនិយាយទ្រឹស្ដីហ្នឹងតែតែរិះគន់ពលថាចេតថាដែលធ្វើអេកការរូបរាងនេះហើយពជាជនមួយចំនួននៅក្នុងយើងចិត្តសាសយល់ដឹងផ្នែកយោបាយអនដូចជាបើខំវិសនានិយាយភាសាអ្វីអ្វីអ្វីបាហាទៅលើគណៈបកសង្គ្រោះជាតិនៅហើយដែលជាហេតុធ្វើឲ្យមហាជនហ្នឹងងាកទៅកាន់គណៈបកជាជនសម្លឹងឃើញអូគណៈបកជាជនមានលោកហ៊ុនសែនដឹកនាំប្រទេសហ្នឹងតែតែធ្វើអ្វីមួយមានផលប្រយោជន៍ខ្ញុំគណៈសូមអរគុណលោកគ្រូជាជីវិតតើគណៈបកជាជនជុំជ្រោយអាចធ្វើរបាយការណ៍ចុះទៅកាន់លោកគ្រូហ៊ុនសែនគណៈជាតិបានគេចាប់ចិត្តទេអាចលេងរូបភាពបរិស័ទទេណាអាចលេងរូបភាពនឹងបានតែទោះបីលេងយ៉ាងមិនក៏ដោយក៏មហាជនលែងជឿដែរគណៈអរគុណដោយសារពេលវេលាយើង52នាទីទៅហើយលោកគ្រូគុំបណ្ដាបើសិនជាគណៈប្រជាជនចេញបាយការចោតរូបហោខនថាមានស្រីហើយគេចាប់ចាប់សតើពុទ្ធបរិស័ទគូឆ្លើយតបជំនួយនេះយ៉ាងណាបើចោតថាលោកប្រជាជនណាដោយសង្ខេបពីវេលាយើងអស់ថាតើតំណយុទ្ធការនេះវាតែងតែមានហើយហើយក៏ធ្លាប់មានហើយទោះទៅថាដោយករណីប្រសងទឹមសខនឬចិត្តព្រំដិនក៏គេធ្លាប់ចាប់សឹកតាមតកហោចឹងដែរហើយទៅប្រកាន់ថាព្រះអង្គមានស្រីមានអីចឹងហើយមានប្រសងដតីជាច្រើនទៀតក៏រងគ្រោះនឹងរឿងដែរគឺយុទ្ធសាស្ត្រស្រីស្អាតហើយនឹងយុទ្ធសាស្ត្រផ្សេងផ្សេងទៀតតែងតែនឹងដើម្បីអាចដូចមិនខុសពីពាក្យខ្មែរយើងចង់និយាយថាបើចង់សម្លាប់ឆ្កែគឺចោលថាឆ្កែនឹងឈួតអញ្ចឹងហើយបើចង់ចាប់សឹកលោកសង្ឃគឺចោលថាលោកសង្ឃនឹងមានស្រីលោកសង្ឃនឹងប្រាជ្ញចិត្តដើមអានេះហើយជាយុទ្ធសាស្ត្រចាស់ហើយដែលគេតែងតែធ្វើមកកន្លងមកហើយអញ្ចឹងវាគ្មានអីចម្លែកទេអញ្ចឹងប្រជាពលរដ្ឋក៏គាត់យល់ដែរហើយដោយឡែកប្រសងទាំងក្នុងប្រទេសក្រៅប្រទេសក៏យល់ដែរពីបញ្ហានេះចឹងយើងឈប់នាំគ្នាលេងហ្គេមដែលរមោភុនសែនដាក់ឲ្យយើងលេងទាំងអស់គ្នាទៅហើយយើងផ្លាស់ប្ដូរចិត្តមករួមទាំងអស់គ្នាកម្លាំងសាមគ្គីគ្នាដើម្បីយើងតស៊ូមតិទាំងអស់គ្នាដើម្បីបដូររមោបដិការនេះឲ្យខាងតបានគឺយើងដូរដោយសន្តិវិធីដូរដោយអហិង្សាទាំងអស់គ្នាធ្វើយ៉ាងម៉េចឲ្យប្រទេសជាតិយើងស្គាល់នៅលទ្ធិប្រជាធិបតេយ្យសាជាថ្មីស្គាល់នៅសេរីភាពយុទ្ធធរពេញលិញទៅថ្ងៃអនាគតដើម្បីប្រយោជន៍ដល់កូនចៅយើងទៅថ្ងៃខាងមុខផងដែរណាសូមអរគុណអរគុណលោកគ្រូជាសាគឹមណាគឹមណាច្រឡំជាសាណាណាជាសាចំក្រោយសូមណាណាហើយផ្ដាំផ្ញើដល់ព្រះមន្ត្រីសង្ឃគ្រប់ព្រះអង្គក៏ដូចជាអាជ្ញាធរណាថាយើងគួរតែគិតរឿងជាតិយើងសាសនាយើងផងក៏គិតតែរឿងលៀបសការៈទូរទីសំខាន់ជាងជាតិឬជាងសាសនាហើយទោះជាព្រះអង្គនៅក្នុងតំណែងទូរទីយ៉ាងណាក៏ដោយក៏ត្រូវតែនំកល់នៅទស្សនៈមួយនំកល់នៃឆន្ទៈមួយគឺដើម្បីជាតិមាតុភូមិឬជាសាសនារបស់យើងទាំងអស់គ្នាកាលណាបើជាតិសាសនានឹងបាត់បង់ទៅហើយយើងទាំងអស់គ្នាក៏គ្មានប្រទេសនឹងជ្រកកោនរដ្ឋបាលទីដែរណាសូមអរគុណកណាសូមអរគុណច្បាស់ពោអរគុណប្តីគុណទាំងពីរអង្គដែលតស៊ូរំលងអធិរាជបែបនៅប្រទេសប្រាំងខ្ញុំកណាអាត្មាទាំងបីអង្គសូមគោរពសរសើរនិងជំរាបពរថ្លែងអរគុណញាតិញោមបានជួយមកស្វាគមន៍ថ្វាយបង្គំហើយនឹង
ធ្វើការដល់មតិបាល់ខ្លះក្នុងកម្មវិធីផ្សាយនេះទោះជាក្រុមគមវិសាលាលើកចូលកាន់ថាអត់គូក៏ដោយតរថ្ងៃនេះអស់លោកលោកឃើញនយោបាយ5 10 10ឆ្នាំសូនក្អីរបស់លោកគមវិសាលាអ្នកណាអត់គូពុតប្រកាសយកទៅត្រេតពិចារណាចុះតើអ្នកដែលជាយាមទាយអតិយបតអយគមវិសាលាលើកលោកត្រូវឲ្យកូនចៅគមវិសាលាលើកមុំប្រមាថប្រសងដីប្រមាថសង្គមមួយនេះដីតើអ្នកណាជាអ្នកអត់គូប្រកាសអ្នកប្រមាថជាអ្នកអត់គូឬក៏អ្នកទាយរំលាយរួមជាអ្នកមានគូនឹងអត់គូនឹងយកទៅត្រេតពិចារណាអីចុះខ្ញុំគណនាថាសូមគាត់សរសៃពុំការបញ្ចេញមតិបុលទាំងពីរជ្រុងសាជាថ្មីម្ដងទៀតគាត់សរសើរប្រគិនពោមកមហាសាស្ត្រគិនកណ្ដាលទី2អង្គបានចូលរួមក្នុងកម្មវិធីពិសាដេញដោលបញ្ហាជាតិនិងគុំសន្តិត្រីនេះប្រគិនពោអង្គមានក្តីសេចក្ដីសម្រេចគ្រប់ទិនទីវិរិយត្រីហើយជូនពោដល់ញាតិញោមសាស្ត្រសម្រាប់អស់ដែលបានតាមដានស្ដាប់នារីត្រីនេះសូមឲ្យញោមជួបសពទៅនឹងសេចក្ដីសុខក្តីចម្រើនញាតិញោមប្រាជ្ញាចូលរួមចំណែកក្នុងកម្មវិធីនេះសូមឲ្យញោមបានជួបជាជាតិយើងមានលឺដោយការចូលរួមរបស់យើងអស់គ្នាញោមគណនាទាំង3អង្គសូមជម្រើនពលីនិងនមស្ការលាណាស់សូមផ្អែមកគុំលា